យើងក៏មានពីមកពីទៅពីទៅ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 ហើយសាធុសាធុសាធុថ្ងៃនេះថ្ងៃសៅយើងបានជួបជុំគ្នាម្ដងទៀតយើងស្រស់ស្រូបហើយអស់ហើយអញ្ចឹងយើងចាប់ដើមរៀននមស្ការសង្ខេបតិចទៅរីកិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរដឹងនៅញីយធរទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយគម្ពីរដ៏ធំក្នុងពុទ្ធសាសនាយើងគឺព្រះត្រៃបិដកហ្នឹងហើយបិដកខ្លះក៏ប្រែថាកជឺថាតម្រោអញ្ចឹងទៅនឹងថាចូលវាទៅប្រដាប់ត្រោត្រង់ត្រៃ3ហ្នឹងហើយបើត្រោត្រង់3ហ្នឹងគឺត្រោត្រង់ព្រះវិន័យព្រះសូត្រនិងព្រះអភិធម្មទាំងអស់មាន110ក្បាលព្រះវិន័យពីភាគ1ដល់ភាគ14ហ្នឹងហើយពី14ទៅ70ជាងហ្នឹងហើយហ្នឹងហើយប្រសូតហើយព្រះអភិធម្មដល់110ក្បាលអញ្ចឹងទៅហ្នឹងហើយធរប្រសូតគឺព្រះអង្គបើយើងចាប់ចូលនៅក្នុងសិក្ខាគឺមានសិលសិលៈសិក្ខាហ្នឹងហើយចត្តសិក្ខានឹងអធិណែសិលសិក្ខាសមាធិសិក្ខានិងបញ្ញាសិក្ខាហ្នឹងហើយចាសិក្ខា3បើគិតតាមសិក្ខា3ហើយព្រះវិន័យគឺនិយាយពីអាគិរៈវិន័យគឺអ្នកគ្រប់គ្រងផ្ទះនិងអនាគិរៈវិន័យគឺអ្នកលះបង់ការគ្រប់គ្រងផ្ទះបែងចែកជា2ហ្នឹងហើយប្រសូតគឺការអប់រំនៅក្នុងសមាធិឬក៏ក្នុងការអប់រំជាទូទៅហ្នឹងហើយមានតាំងពីសេដ្ឋកិច្ចនយោបាយច្បាប់ហ្នឹងហើយជីវសាស្ត្រតារាសាស្ត្រហើយមានទាំងអស់ហើយក្នុងព្រះអភិធម្មសិក្សាពីរូបចិត្តចេតសិកនិព្វានសិក្សា4យ៉ាងឯងហ្នឹងហើយដោយសារដំណើរធម្មជាតិឬច្បាប់ធម្មជាតិគឺថាក្រោយពីផែនដីឆេះអស់ទៅគឺអស់កាប់ហ្នឹងទៅផែនដីឆេះទៅជាផេះអស់ទៅអន្តរកម្មនៃធាតុណាអវិជ្ជាធាតុមានបាតុវីអបាវយោដេជោដីទឹកភ្លើងខ្យល់អាកាសវិញ្ញាណធ្វើអន្តរអំពើទៅលើគ្នាទៅវិញទៅមកបង្កើតបានជាជីវិតហ
ណាជីវិតនឹងចាប់ផ្ដើមអភិវឌ្ឍមករហូតមកដល់លោភៈទោសៈមោហៈកើនឡើងខ្លាំងទៅក៏បំផ្លាញវិនិច្ឆ័យផែនដីនឹងអស់ទៅវិញទៅទៀតទៅបំផ្លាញអស់ទៅអន្តរកម្មធាតុនឹងចាប់ផ្ដើមធ្វើអំពើលើគ្នាបានជីវិតក៏កើតឡើងមកទៀតហ្នឹងហើយក៏កើតឡើងមកលោភៈទោសៈមោហៈកើនខ្លាំងទៅទៅជាផេះអស់ទៀតទៅអញ្ចឹងគឺភាពដដែលដដែលកិលេសវត្តដាក់សាងកម្មវត្តដាក់បានវិបាកវត្តដាក់វិបាកវត្តដាក់ខ្លាយទៅជាហេតុទៀតណាអតីតហេតុឲ្យបច្ចុប្បន្ននេះអផលក្នុងបច្ចុប្បន្ននេះខ្លាយទៅជាហេតុធ្វើទៅអនាគតទៀតហ្នឹងហើយហេតុផលផលហេតុវិលទៅអញ្ចឹងហ្នឹងហើយកិលេសវត្តដាក់វិបាកវត្តដាក់កិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់វិលទៅវិលមករត់ទីបញ្ចប់គ្មានដែលមិនមែនជារបស់អ្នកណាទេគឺសូន្យតទេណាសូន្យតទេអ្នកធ្វើកម្មក៏គ្មានអ្នកទទួលផលកម្មក៏គ្មានហ្នឹងហើយអ្នកធ្វើកម្មគ្មានព្រោះអ្នកធ្វើកម្មជាចេតនាណាមិនមែនជាសត្វបកុលអ្នកទទួលផលសោយផលកម្មគឺវេទនាមិនជាសត្វបកុលដែរអញ្ចឹងគឺថាវាសូន្យតទេសូន្យចាក់គ្នាប៉ុន្តែធម្មជាតិមួយបែបនោះគឺការប្រកាន់ឧបាទានប្រកាន់ថាអំពើរបស់អញផលនៃអំពើរបស់អញអញរងទុក្ខអញសប្បាយអញរីករាយអាការប្រកាន់នឹងហើយជាប់ឲ្យយើងមានទុក្ខតាមពិតដំណើរធម្មជាតិវាវិលរបស់វាអញ្ចឹងកើតចាស់ឈឺស្លាប់ព្រាត់ប្រាស់ទុកព្រួយស្លាប់កើតកើតស្លាប់វិលអញ្ចឹងចុតិភវង្គចុតិភវង្គចុតិបដិសន្ធិភវង្គចុតិចុតិបដិសន្ធិភវង្គចុតិវិលអញ្ចឹងដល់ពេលការប្រកាន់ហ្នឹងកៀងបដ ாய் ឲ្យតែយើងមានការប្រកាន់ពឹបឧបាទានពឹបកៀងជាប់ហ្មងហ្នឹងហើយនេះជាអញនេះរបស់អញ ខាងក្រៅត្រូវតែអញ្ចេះអញចូលចិត្តអញ្ចេះអញមិនចូលចិត្តអញ្ចេះជាប់កៀងគឹបហ្មងអញ្ចឹង មើលចុះអ្នកឈឺច្រើនអ្នកមានបញ្ហាច្រើនក្នុងជីវិតគឺសិតតមកពីឧបាទានទាំងអស់ការប្រកាន់មមនឹងឯងហ្នឹងហើយការប្រកាន់មមជាប់នឹងហ្នឹងឯងអញ្ចឹងអ្វីដែលយើងត្រូវប្រយុទ្ធគឺប្រយុទ្ធលះឧបាទាននឹងឯងដើម្បីព្រមវិលព្រមវិលទៅតាមណាព្រមវិលទៅតាមវត្តដាក់គ្រាន់តែប្រឡែងឧបាទានភ្លាមវិលទៅតាមវត្តដាក់សុខបដ ாய் បានសេចក្តីសុខហ្នឹងឯងអញ្ចឹងទិសដៅការប្រតិបត្តិរបស់ពួកយើងគឺប្រយុទ្ធលះឧបាទានដើម្បីព្រមវិលទៅតាមចកណាភវចៈវិលទៅតាមភវចៈហើយកាលណាតែព្រមវិលយើងអស់អាល័យអស់គ្រឿងតោងពេលហ្នឹងយើងចាប់ហើយហ្នឹងហើយចាប់ហើយបកុលអ្វីៗទៅឲ្យធម្មជាតិវិញទៅជាដីទឹកភ្លើងខ្យល់អស់មានសន្ទុះអត់មានសន្ទុះចិត្តណាធម្មពលចិត្តអស់មានសន្ទុះគឺតណ្ហាអវិជ្ជាតណ្ហាហ្នឹងរុញយើងទៅកើតទៀតហ្នឹងវាអស់អានឹងដល់អស់អានឹងចប់ចប់សង្សារវដ្តរបស់យើងអញ្ចឹងយើងត្រូវយល់ពីដំណើររបស់យើងហើយនឹងដំណើរធម្មជាតិគណៈយើងយល់ច្បាស់យើងអត់មានចងាប់ចងល់ទេហ្នឹងហើយដើម្បីលះឧបាទានណាគោលការណ៍លះឧបាទានគឺសិលសមាធិវិបស្សនាសិលរារាំងអារម្មណ៍អាក្រក់កុំឲ្យចូលមកបង្កផលវិបាកទៀតសមាធិពលាចេញពលាចេញអារម្មណ៍មិនល្អអារម្មណ៍ចាស់ចាស់ឬហៅថាសង្ខារចាស់ហ្នឹងសង្ខារធម៌ហ្នឹងពលាចេញឲ្យអស់ពលាចេញឲ្យអស់ហើយវិបស្សនាមើលធម្មជាតិការពិតណាសង្កេតមើលឲ្យឃើញធម្មជាតិពិតនៅក្នុងខ្លួនយើងតើជាស្អីគឺធម្មជាតិពិតកើតឲ្យលុបសោះណាកើតឲ្យលុបកើតឲ្យលុបកើតលុប
សត្វតកោដល់លុបទាំងអស់ដល់មើលឃើញច្បាស់ដល់ខ្លួនឯងឧបាទានកាន់តែអស់កម្លាំងទៅអស់កម្លាំងទៅសកាយទេអស់កម្លាំងទៅអស់កម្លាំងទៅទីបំផុតដំណាក់កាលទី1គឺបិទអបាយភូមិបានព្រោះអស់ការភ័យព្រួយអស់សកាយទេនឹងអស់ការភ័យព្រួយអស់ខ្វល់ថាអញនឹងត្រូវកើតទៅជាស្អីអញបារម្ភនឹងកើតជាស្អីជាស្អីហ្នឹងគឺអស់ការភ័យព្រួយប្រឡែងឲ្យកម្មធ្វើការប្រឡែងឲ្យធម្មជាតិធ្វើការទាំងអស់ហ្នឹងហើយដល់អញ្ចឹងទៅវាកាន់តែស្រាលរួចខ្លួនទៅរួចខ្លួនទៅណាហ្នឹងហើយលោហោលោភៈទោសៈមោហៈស្រាលទៅស្រាលទៅការពិចារណាពីច្បាប់ធម្មជាតិនឹងកាន់តែច្បាស់ឡើងយល់កាន់តែច្បាស់ឡើងបញ្ញានិងសតិកាន់តែមាំឡើងមាំឡើងហើយដែរបាទអូអូកូនចៅលោកស្រុននឹងមានអាវិញនឹងហើយតែគាត់តាមដាក់5 100,000បាទបាទបាទហ្នឹងហើយលោកម្ចាស់ភិក្ខុរកមូលលោកគង់នៅលើកំពូលភ្នំត្បែងហើយពេលអស់ចង្ហាន់ហើយលោកចុះមកជើងភ្នំហ្នឹងហើយពួកយើងទាំងអស់គ្នាបានរួបរមបច្ច័យមិញបាន150,000ហើយនឹងលុយ $15 $15ផ្ញើបាទ150,000គត់ហើយលោកដុល្លារដុល្លារដែរបាទដុល្លារដុល្លារតែ15,000ដុល្លារបាទហ្នឹងហើយអញ្ចឹងសូមញាតិមិត្តបងប្អូនកូនក្មួយទាំងអស់ដែលបានលើហើយណាសូមរីករាយជ្រះថ្លាអនុមោទនាព្រោះព្រះពុទ្ធសាសនាគង់វង្សបានដោយសទ្ធំបដិបត្តិនឹងដែរនេះជាផ្នែកមួយដែរហ្នឹងហើយកាលណាយើងអស់ការត្រួតត្រងកិច្ចបដិបត្តិគឺអស់អ្នកចាក់ធ្លុធွာទៅជាឃើញធွာអត់នេះហ្នឹងហើយអញ្ចឹងយើងខំត្រួតត្រងនៅបានផ្នែកភ្នំត្បែងអញ្ចឹងសូមអនុមោទនីសូមសេចក្តីបានសេចក្តីសុខរួចផុតចាក់ទុកសូមបានជាបច្ច័យនៃព្រះនិព្វានទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងយល់ពីដំណើរធម្មជាតិយល់ពីកិច្ចប្រតិបត្តិរបស់យើងទោះបីយើងទៅមិនដល់ណាមិនទាន់ដល់ចៅខ្លះកូនចៅខ្លះជាប់ប្តីជាប់កូនជាប់ការងារអីសពបែបសពយ៉ាងខ្ញុំទៅមិនរួចទេតែយល់ពីដំណើរធម្មជាតិហាត់លះការប្រកាន់តាមផ្លូវចិត្តសំខាន់ណាស់សំខាន់ណាស់ធ្វើអីក៏ដោយប្រកបដោយសតិណាបើចាប់កូនលើកយកមកថើបត្រូវនឹកឃើញថាវាក៏ទៅមិនដឹងថាវាទៅមុនអញឬអញទៅមុនវាវាគ្រាន់តែជាញាតិក្នុងសង្សារវដ្តណាញាតិក្នុងសង្សារវដ្តជួយគឺជួយអស់ទំហឹងតែមានធម្មជាតិមួយបែបនោះប្រកាន់ណាប្រកាន់ខ្ជាប់មិនចង់ឲ្យបាត់បង់មានយាយម្នាក់គាត់បាត់លុយអស់ប្រហែលជា $10ណា $10រឿងហ្នឹងគឺលោកតាកូនកាឧទាហរណ៍ហ្នឹងទីម៉ែទីហោះរឿងពិតលោកលើកមកគាត់ទៅធ្វើធរហើយពីដើមមកក្នុងកន្ទប់ដាក់អីវ៉ាន់រៀងខ្លួនអត់ទាន់មានទូដាក់រួមទេដល់អញ្ចឹងនិយាយនឹងបាត់លុយ20រូបីវាអត់ស្មើនឹង1ដុល្លារទេហ្នឹងហើយដល់ហើយទៅគាត់យំមួយំអត់ព្រមទៅចូលប្រតិបត្តិធរគេមិនវល់មិនក៏មិនទៅអញ្ចឹងហើយគេនាំតែអត់អីចាំគេចូលលុយគ្នាចូលលុយទៅវាបានប្រហែល100រូបីហ៎វាច្រើនជាគាត់ជាង10រូបី20រូបីទៀតតែគាត់នៅតែយំមិនបាត់យំមិនបាត់តែសួរថាម៉េចក៏យំមិនបាត់ចឹងថាវាមិនមែនតែលុយ20រូបីហ្នឹងទេវាដោយទាំងអាខ្សែកអនុសាវរីយ៍របស់ម្ដាយឪពុកអីទៀតដល់សួរអាខ្សែកហ្នឹងកម្មថោកថោកចងខ្សែហ្នឹងចឹងឲ្យយកលុយទៅទិញថែមទៀតគាត់នៅតែយំមិនបាត់គាត់ស្ដាយរបស់នោះរបស់គាត់ផ្ទាល់ណាអាទិញក្រោយនោះវាមិនមែនជារបស់គាត់ហ្នឹងហើយអារបស់គេម៉ែហុចឲ្យផ្ដាល់ដៃនោះអានឹងវាស្ដាយអានឹងហើយឧបាទាននោះជាឧបាទានចុះគាត់រកឃើញស្មើយក
ហ្នឹងហើយពេលចុងក្រោយទៅរកឃើញអ្នកណាអ្នកយកទៅស្វាវាយកទៅយកដាក់លើដើមឈើហែកយកនំស៊ីហ្នឹងចឹងគឺថាចៅចៅខ្លះឆ្ងល់ទៀតថាខ្ញុំចេះធរច្រើនហើយខ្ញុំយល់ហើយតែហេតុអីពេលមានបញ្ហាកូនឈឺប្តីធ្វើបាបគំរោះគំរើយអីអីហ្នឹងតែខ្ញុំលះមិនបានលះមិនបានស្អិតស្អិតមែនតើអាស្អិតនឹងហើយឧបាទានណារលបិចរលបិចគឺធ្វើម៉េចគឺថាស្ដាប់ធរឲ្យច្រើនវិភាគឲ្យច្រើនហើយដើម្បីយកចំណុចណាមួយយកមកលះវាឲ្យបានកាលណាលះវាបានម្ដងកើតជាបាត់ពិសោធន៍ហ្នឹងហើយរុញវាឲ្យទៅរុញទៅឲ្យមកវិញរុញទៅឲ្យមកវិញអានឹងហើយជាឧបាទានស្គាល់មុខវាឲ្យច្បាស់វាស្អិតចឹងឯងកាលណាស្គាល់មុខវាច្បាស់ហើយយើងរកវិធីលះវាដោយបញ្ញាហ្នឹងហើយគឺកម្លាំងសតិនិងបញ្ញាដែលកើតចេញពីសិលសមាធិសមាធិមានអំណាចជន់សង្កត់កុំឲ្យអាកិលេសនោះវាស្ទុះខ្លាំងពេកហ្នឹងកុំឲ្យបាទទៀតនោះវាមានកម្លាំងខ្លាំងពេកសមាធិជន់សង្កត់តែពេលមានបញ្ហាមកវាមានអំណាចជួយសង្កត់ឲ្យរឿងស្គមជាងមុនហ្នឹងហើយមិនឲ្យមានកម្លាំងដូចមុនកាលពីមុនអារឿងប៉ុណ្្នឹងគឺថាយើងលោតហក់លោតកឆេងតែឥឡូវវាទៅស្មើហើយមានទុកពេលឲ្យបញ្ញាលះកាត់វាបានហ្នឹងហើយអញ្ចឹងគឺនៅលើកម្លាំងធម្មវិជ្ជាគឺការបច្ចារណាធម៌ហ្នឹងឯងបច្ចារណារួយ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 ជាប់ណាស្លាប់អត់មានយកអីពីលោកនេះទៅបានទេដែលនៅមានវិញ្ញាណប្រកាន់ថារូបនេះជារបស់ខ្លួនទេដែលជាប្រកាន់នេះជាអញនេះជារបស់អញហ្នឹងហើយវិលចុះវិលឡើងរបស់អញតែរហូតដល់ពេលលះបដាតាមផ្លូវចិត្តរោគធម្មតាធ្វើការធម្មតាថែមទាំងព្យាយាមទៀតផងឧស្សាហ៍ព្យាយាមទៀតផងតែកំណត់ក្នុងចិត្តឲ្យជាប់ថាអ្វីដែលអញបានមកនេះគង់តែនឹងលះទៅណាអ្វីដែលបានមកនេះគង់តែនឹងលះបង់ទៅទេហ្នឹងហើយលះបង់ទៅទេសូម្បីតែជីវិតនេះក៏ត្រូវលះបង់ទៅវិញដែរយល់ឲ្យច្បាស់គឺថាធ្វើអ្វីបានទាំងអស់តែលះការប្រកាន់ក្នុងផ្លូវចិត្តនេះជាកិច្ចប្រតិបត្តិរបស់ព្រះពុទ្ធសាសនាដើម្បីសេចក្តីសុខណាសេចក្តីសុខក្នុងការរស់នៅអញ្ចឹងតាចង់សួរថាតើព្រះធម៌មានប្រយោជន៍អ្វីចំពោះជីវិតយើងណាហ្នឹងហើយប្រយោជន៍យ៉ាងម៉េចចៅជួយចូលរួមគុណលោកតានិយាយច្រើនមកនិយាយច្រើនអត់សូវប្រកែកនេះទេដូចវិសាលទេទៅ3ដងអត់លើកសោះសើអឺសម្រាប់ចៅការសិក្សាពីព្រះធម៌ចៅឲ្យអត្ថន័យថាដើម្បីយល់ពីដំណើររបស់ធម្មជាតិហើយដំណើរនេះមិនមែនដំណើរនេះទេគឺដំណើរប៉ិនហើយមនុស្សយើងភាគច្រើនអត់អាចទទួលស្គាល់ការប៉ិននឹងបានហ្មងដែលជាប្រភពបញ្ហាអញ្ចឹងកាលណាមនុស្សដែលទទួលស្គាល់ការប៉ិនរមែងរស់នៅដោយមិនមានធ្វើប្រតិកម្មចិត្តជាតោសៈក្តីឬក៏យើងនិយាយថាជាតោមនោក្តីជាសោមនោក្តីដោយការវិបស្សនាបានឆ្លោះប្រចាំងឲ្យយើងយល់ពីដំណើរធម្មជាតិនឹងតាមរយៈដូចជាវេទនាមួយដែលកើតឡើងមានត្រឹមតែទុក្ខវេទនានិងសុខវេទនាប៉ុន្តែមនុស្សទេដែលជាអ្នកសម្គាល់ទុក្ខវេទនាបង្កើតបានទៅជាការប្រតិកម្មមួយថាចិត្តោមនោបើសិនជាអ្នកមានបញ្ញាអត់ឃើញអញ្ចឹងឃើញត្រឹមតែទុក្ខអត់មានទុក្ខមនោកើតឡើងទេរីឯសុខវិញក៏ដូចគ្នាដែរសម្គាល់ត្រឹមតែសុខវេទនាអ្នកមានបញ្ញាមិនមានសោមនោជាប់ចំពាក់ជាមួយសុខវេទនាទេហើយហេតុផលនេះមិនងាយអ្នកណាទទួលយកបានទេក្រៅតែពីបច្ចេកទេសបប្រតិបត្តិដើម្បីសម្របសម្រួលសម្រួលផ្លូវចិត្តតាមរយៈសិលសមាធិបញ្ញានេះឯងហើយការដែលព្រះធម៌ជួយយើងបានគឺជួយឲ្យយើងទទួលស្គាល់ធម្មជាតិពិតមួយដែលកំពុងតែកើតរលត់នៅក្នុងខ្លួនយើងដែលប្រពុតលោកឲ្យនិយមន័យថាត្រៃលក្ខធម៌ហ្នឹងមានតែ3លក្ខណៈទេគឺទី1
អ្វីៗគ្រប់យ៉ាងតែងតែប្រែប្រួលទី2គឺអ្វីដែលកើតតែងតែបែកធ្លាយត្រឡប់ទៅវិញគ្មានអ្វីឋិតថេរទេហើយបែកធ្លាយក៏ទៀងទៅពីកើតមកវិញទៀតហើយទី3គឺអត់មាននៅក្រោមអំណាចបង្កប់បញ្ជាឬនៅក្រោមអំណាចអ្នកណាមួយជាអ្នកបង្កើតឡើយដូចជាចំណុចទី3នេះសំខាន់អនត្តាធម៌ពីព្រោះដោយសារមានការយល់ខុសនឹងហើយបានមនុស្សអត់សូវស្វែងរកសេចក្តីសុខនៅខាងក្នុងទេព្យាយាមពឹងផ្អែកនៅរបស់ខាងក្រៅដូចពេលដែលមនុស្សអត់យល់ថាដំណើរធម្មជាតិជាអ្នកតាក់តែងខ្លួនឯងគេតែងតែស្វែងរកអ្នកដែលបង្កើតគេអញ្ចឹងហើយបានមានលទ្ធិជាច្រើនស្វែងយល់ថាមានអតិទេពជាអ្នកបង្កើតខ្លួនឯងមានព្រះអង្គណាមួយជាអ្នកបង្កើតខ្លួនឯងអញ្ចឹងទៅអញ្ចឹងមនុស្សនោះតែងតែធ្វើពិធីសុំអង្វរគាត់នៅអ្នកដែលបង្កើតខ្លួនឯងដើម្បីផ្ដល់សេចក្តីសុខបញ្ជូនសេចក្តីសុខមកឲ្យខ្លួនឯងប៉ុន្តែតាមរបៀបរបស់ប្រពន្ធពុទ្ធបង្រៀនយើងដឹកនាំយើងនាំយើងឲ្យទៅឃើញការប៉ັດដល់ខ្លួនឯងគឺការប៉ັດនៃត្រៃលក្ខធម៌ថាធម្មជាតិនេះអត់មានអ្នកណាបង្កប់បញ្ជាឬអ្នកណាបង្កើតវាជាដំណើររបស់ធម្មជាតិប៉ុន្តែមានតែសត្វមនុស្សនេះឯងជាប្រភេទយើងហៅថាជាអ្នកសាងមិនមែនត្រឹមតែជាអ្នកសោយទេហើយវិធីសាងនេះមានន័យថាយើងអាចសាងចិត្តរបស់យើងពីលោកកយៈចិត្តឡើងទៅលោកកតរៈចិត្តជាចិត្តរួចរំលោះបានបើសិនជាសត្វដតីអត់បានទេដូចជាទីហោពួកសត្វនរោពួកសត្វប្រែតពួកសត្វដេរឆានទាំងឡាយតើកាលណាកើតមកជាសត្វគាត់គ្មានជំរើសក្នុងការអភិវឌ្ឍគុណធម៌របស់គាត់ឲ្យឡើងកាន់ទៅជាលោកកតរៈចិត្តទេគឺអាចសោយដំណើរគឺនៅត្រឹមនឹងឯងអញ្ចឹងការដែលយើងរៀនយល់ពីដំណើររបស់ធម្មជាតិរៀនយល់ពីពធរៀនយល់ពីត្រៃលក្ខនេះហើយចុងក្រោយបំផុតពាក្យបរទេសមួយដែលខ្ញុំតែងតែចាំគឺគេហៅ acceptance and surrender កាលណាអ្នកយល់ពីដំណើររបស់ធម្មជាតិអ្នកព្រមចោះចាញ់ប៉ុន្តែមិនមែនព្រមចោះចាញ់នឹងផ្ដេកផ្ដួលកើតទុកជាមួយវាទេមានន័យថាព្រមទទួលយកការប៉ັດមួយហើយទទួលយកការប៉ັດមួយដោយព្រមទម្លាក់ចោលនៅការប្រកាន់ភ្ជាប់ហើយ surrender ត្រង់ចំណុចនេះគឺតកតងឧបាទាននឹងឯងមានន័យថាយើងព្រមទម្លាក់ចោលបលែងចោលនៅការប្រកាន់មុំដែលជាហេតុនាំឲ្យកើតទុកដល់ធំធេងក្នុងជីវិតហើយជាឧទាហរណ៍ដ៏សាមញ្ញអត់មានអីលំបាកទេតាមប៉ັດរបស់ទាំងអស់របស់ណាដែលយើងស្រឡាញ់ជាងគេយើងមិនអាចទ្រាំឃើញរបស់នឹងបាត់ឬបែកពីយើងទេអញ្ចឹងហើយមានន័យថាប្រពន្ធលោកសំដែងដូចហើយថាតណ្ហាជាដើមហេតុនៃសេចក្តីទុក្ខហើយតណ្ហានេះផងដែរកើតឡើងព្រោះមានវេទនាជាបច្ច័យហើយអ្វីដែលជាបច្ច័យដល់វេទនាគឺផស្សៈនិងសលយតនៈនេះឯងអញ្ចឹងបើយើងសិក្សាឲ្យស៊ីជម្រៅធម៌បដិចសមុទ្របាទនេះបានទាញឲ្យយើងយល់ពីដំណើរនៃវដ្តនៃដំណើរនៃការកើតតគ្នាជាខ្សែចរវៈឬលោកតាអាសានិយាយថា law of relativity បានជាទំនាក់ទំនងមួយដែលមិនអាចកាត់ផ្ដាច់បានទេលុះត្រាអ្នកដែលអាចកាត់ផ្ដាច់បានលុះត្រាតែអ្នកហ្នឹងយល់ពីដំណើរហ្នឹងហើយដើម្បីយល់ពីដំណើរហ្នឹងបានគេថាដើម្បីស្វែងយល់របស់មួយបានអ្នកត្រូវស្វែងរកវាឲ្យឃើញសិនបើសំបីតការស្វែងរកក៏រកមិនឃើញដែររឿងអីអ្នកទើបអត់យល់របស់មួយដែលអ្នកមិនអាចឃើញបានអញ្ចឹងហើយក្នុងពុទ្ធសាសនាវាជាកញ្ចប់ជាបណ្ដុំនៃបច្ចេកទេសជាច្រើនដើម្បីរួមផ្សំគ្នាទាញមនុស្សដែលចង់យល់ពីដំណើរធម្មជាតិនេះឲ្យពាល់ត្រូវដោយខ្លួនឯងកាលណាអ្នកពាល់ត្រូវអ្នកនឹងយល់ពីដំណើរនោះកាលណាអ្នកយល់ពីដំណើរនោះអ្នកនឹងយល់ថារបស់ទាំងអស់នោះអត់មានអីក្រៅអំពីលក្ខណៈទាំង3យ៉ាងដែលគ្រប់យ៉ាងតែងតែការរលត់វានេះបៃធ្លាយត្រឡប់ទៅវិញគ្មាននៅក្នុងអំណាចអ្នកណាមួយឡើយសម្បីតែប្រពន្ធតអង្គខ្លួនឯងក៏ត្រង់មិនអាចបង្កប់បញ្ជាធម្មជាតិទាំងអស់នោះមិនឲ្យបៃធ្លាយនឹងគង់វង្សជាអមតៈបានដែរអញ្ចឹងមានតែការរំដោះផ្លូវចិត្តមួយគត់មានន័យថារបស់ទាំងអស់វាបែកហើយឈប់ប្រកាន់វាទៅថាចង់ឲ្យវានៅគង់
កាលណាយើងមានប្រភេទចិត្តរបៀបហ្នឹងមានន័យថាអ្នកហ្នឹង accept ហើយ surrender ទទួលស្គាល់ការពិតមួយសេចក្តីទុក្ខក៏ស្រាលជាងហ្នឹងទៅហើយស្រាលរហូតដល់វិបស្សនាញាណបូកជាមួយនឹងសតិប្បដ្ឋានប្រកបដោយឧបេក្ខានឹងកើតឡើងកាត់ផ្តាច់កិលេសហ្នឹងជាស្ថាពរចុងក្រោយបំផុតមានន័យថាមនុស្សចាប់ផ្ដើមឃើញដំណើរធម្មជាតិនេះព្រមទទួលយកគ្រប់យ៉ាងដែលមានពិតនៅក្នុងដំណើរនេះបាទអរគុណលោកតាសូមចូលរួមប៉ុណ្ណឹងបាទសាធុសាធុពងណពរោះផងអញ្ចឹងសរុបមកគឺថាយើងសិក្សាពីដំណើរធម្មជាតិឲ្យយល់ដល់យល់ទៅចិត្តយើងព្រមសេចក្តីសុខកើតចេញពីការព្រមនឹងឯងហ្នឹងហើយអញ្ចឹងគឺយើងសំខាន់ណាស់ការសិក្សាធម៌គឺសិក្សាពីដំណើរធម្មជាតិនឹងឯងហ្នឹងអស្ចារ្យពធមមានប្រយោជន៍អីខ្លះក្នុងការរស់នៅចា៎សាធុសាធុសូមអរគុណលោកតាបាទសម្រាប់ចៅតកតងជាមួយនឹងពធដែលចៅបានសិក្សាកន្លងមកគឺមនុស្សភាគច្រើនយល់ថាឲ្យទៅសិក្សាធម៌គឺយើងលែងខ្វល់រឿងអីទាំងអស់ប៉ុន្តែដល់ឡែកសម្រាប់បទពិសោធន៍របស់ចៅពេលចៅសិក្សាពធទៅមានន័យថាការងារការរៀនសូត្រការយកចិត្តទុកដាក់ការមិនបង្អើកតោយការមិនធ្វេសប្រហែសវាមានភាពល្អប្រសើរឡើងយើងកាន់តែឧស្សាហ៍យើងជួបបញ្ហាដដែលប៉ុន្តែសភាពចិត្តរបស់យើងការយល់ពីហេតុផលដើមនៃហេតុនាំឲ្យកើតរឿងហ្នឹងយើងយល់កាន់តែល្អប្រសើរអញ្ចឹងធ្វើឲ្យយើងលែងជាប់ចឹងនិយាយថាជាប់នឹងសេចក្តីទុកដែលយើងមិនយល់ពីហេតុហើយនឹងផលដែលវាកើតឡើងហ្នឹងអញ្ចឹងពធគឺជួយឲ្យយើងបានរួចពីភាពនៃអវិជ្ជាទៅតាមកម្រិតនៃការប្រណិប័តអនុវត្តរបស់បុគ្គលរៀងៗខ្លួនជាពិសេសចៅបានឃើញថាការសិក្សាពធបាននាំឲ្យយើងនឹងគឺថាប្រឹងប្រែងហ្មងប្រឹងប្រែងយ៉ាងដូចមួយដេចគឺថាប្រឹងប្រែងក្នុងការរស់នៅជាអតិភិបជាមនុស្សនឹងឯងដោយសារអតិភិបជាមនុស្សនឹងយើងអាចប្រើនៅភិបជាមនុស្សនឹងដើម្បីទៅប្រព្រឹត្តនៅសេចក្តីល្អធ្វើជាកុសលផ្សេងផ្សេងដែលជាបច្ច័យនាំឲ្យទៅពេលខាងមុខទៀតនោះយើងមានហេតុល្អល្អកើតឡើងផលដែលទទួលក្នុងពេលបច្ចុប្បន្នវាជាលទ្ធផលដែលកើតមកពីហេតុពីអតីតកាលពេលមុនឧទាហរណ៍ថាយើងក្លៀនបាយយើងត្រូវការម្ហូបមួយអញ្ចឹងយើងទៅបង្កើតហេតុដើម្បីឲ្យបានជាសឡជាម្ហូបជាបាយនឹងកើតឡើងអញ្ចឹងកាលណាកើតឡើងជាម្ហូបជាសឡជាបាយកាលណាយើងញ៉ាំទៅយើងឆ្អែតឆ្អែតនឹងជាផលអញ្ចឹងអាចឲ្យជាផលហ្នឹងតងងមកកើតបានផលហ្នឹងយើងទៅធ្វើហេតុសិនអញ្ចឹងបើណាមកយើងធ្វើហេតុគ្រប់ហើយបានចេញសឡមួយឆ្នាំសឡមួយឆ្នាំហើយយើងអត់តន់ឆ្អែតទេព្រោះឲ្យបំណងយើងចង់ឆ្អែតអញ្ចឹងតោះតែយើងឈានជើងយកឆោងដៃទៅចាប់មកហូបចាប់សឡយកមកទំពាយកមកញ៉ាំអញ្ចឹងវាអាស្រ័យនឹងអតិភិបជាមនុស្សនឹងឯងដើម្បីប្រព្រឹត្តនៅគោលបំណងហើយនៅក្នុងពធគឺការប្រព្រឹត្តនៅគោលបំណងឬអាស្រ័យអតិភិបជាមនុស្សនឹងឯងទៅធ្វើនៅសេចក្តីល្អធ្វើសេចក្តីល្អឲ្យសម្រេចទៅតាមហេតុក្នុងពេលបច្ចុប្បន្នដើម្បីបានផលក្នុងពេលអនាគតអានេះដែលចៅយល់នៅក្នុងពុទ្ធសាសនាដែលការប្រព្រឹត្ត
ឺស្របពេលជាមួយនឹងកាយវាចាចិត្តទៅនឹងកម្រិតនៅបុគ្គលមួយមួយឧបនិស្ស័យបីដូចជារបស់មួយដែលធ្វើមកដែលមានគុណជារបស់ដូចគ្នាដែលធ្វើមកពីប្រទេសផ្សេងផ្សេងគ្នាអញ្ចឹងគុណភាពវាផ្សេងផ្សេងគ្នាដែរមនុស្សយើងក៏អត់សូវខុសគ្នាប៉ុន្មានដែរមនុស្សខ្លះគុណភាពនៃចិត្តរបស់គាត់មានទំហំធំទូលាយសមត្ថភាពនៃការនិយាយមានទំហំធំទូលាយហើយកាយគាត់ក៏មានសភាពអត់ធន់នឹងការពិបាកតាមផ្លូវកាយបានច្រើនអញ្ចឹងជាបុគ្គលមួយដែលគាត់អាចព្យាយាមនឹងវាបានវែងតែដល់ឯបុគ្គលដែលមានភាពទន់ជ្រាយទាំងផ្លូវកាយវាចាចិត្តគាត់ព្យាយាមដែរប៉ុន្តែគាត់ព្យាយាមទៅតាមកម្រិតនៃសភាពរបស់គាត់អញ្ចឹងបានថាសួរថាបើយើងទន់ជ្រាយទាំងកាយវាចាចិត្តសួរថាយើងប្រឡែងចោលអត់ទេបើសិនបើមិនចាប់ផ្ដើមក្នុងការព្យាយាមប្រឹងប្រែងធ្វើនៅសេចក្តីល្អទេបុគ្គលនឹងនៅតែទន់ជ្រាយទាំងផ្លូវកាយទាំងផ្លូវចិត្តដែរអញ្ចឹងជាបំផុតក្នុងការដោះខាត់នឹងកាយចិត្តរបស់ខ្លួនឯងទេគឺត្រូវតែព្យាយាមអញ្ចឹងហើយបានលោកថាប្រៀបធៀបកាលណាយើងប្រៀបធៀបវាអាចនាំឲ្យយើងនឹងមានភាពដូចថាយើងមើលឃើញតែខ្លួនឯងអន់ជាងគេរហូតប៉ុន្តែអត់ដឹងថាខ្លួនឯងជាអីអញ្ចឹងទៅចាប់ផ្ដើមពីខ្លួនឯងសិនស្គាល់ខ្លួនឯងហើយបើយើងចាប់ផ្ដើមថាតើយើងខ្វះខាតចំណុចណាយើងគួរចាប់ផ្ដើមពីចំណុចណាទៅសម្រាប់បទពិសោធន៍របស់ចៅកាលណាសិក្សាពីពធគឺឃើញថាយល់ព្រមថាខ្លួនឯងខ្វះខាតនៅចំណុចហ្នឹងមែនយល់ព្រមថារឿងទាំងឡាយវាកើតឡើងហើយយើងអាចទៅកែប្រែបានទេតែយើងអាចបង្ការនៅរឿងទាំងឡាយដែរកំពុងតែនឹងកើតឡើងនៅពេលអនាគតបានទៅតាមសតិបញ្ញាញាណរបស់យើងប៉ុន្តែបើយើងព្យាយាមហើយវានៅតែកើតឡើងអាហ្នឹងយើងគួរយល់ថាផលអកុសលហ្នឹងវាមានកម្លាំងខ្លាំងដែលវាអាចរុញច្រានឲ្យកើតជាផលកើតឡើងអញ្ចឹងបុគ្គលដែលមានមនសិការហើយការយល់ឃើញថាត្រូវហ្នឹងគឺត្រូវអីត្រូវទៅកសាងនៅសេចក្តីល្អដើម្បីឲ្យទំហំនៃសេចក្តីល្អហ្នឹងវាធ្ងន់ស្មើនឹងអភិបអកុសលហ្នឹងដើម្បីមិនឲ្យមានឱកាសដល់ការឲ្យផលនៃអកុសលកម្មបីដូចជាយើងខាតលុយអញ្ចឹងបើយើងខាតលុយប៉ុណ្ណាយើងត្រូវរកលុយចំណេញឲ្យស្មើឬក៏លើសបានរកចេញជាលុយចំណេញបានបើមិនបើយើងខាតរកស៊ីឬក៏ធ្វើការឬក៏លក់ដូរអីយើងខាតអស់លុយហើយតែយើងអត់រកអញ្ចឹងអាលុយខាតហ្នឹងនៅតែបាត់ដដែលវាអត់បានទាំងស្មើហើយក៏វាអត់បានចំណេញគឺវាខាតបាត់តែម្ដងបីដូចជាអកុសលកម្មវាកើតឡើងហើយវាកើតឡើងទៀតវាកើតឡើងហើយវាកើតឡើងទៀតបើមិនបើយើងអត់សម្រេចចិត្តក្នុងការឧបាយតស៊ូអត់ធ្មត់ព្យាយាមឯងអញ្ចឹងពីមួយពេលទៅមួយពេលពីមួយខណៈទៅមួយខណៈគឺយើងព្យាយាមបធរលោកអវិចារណាគ្រប់ដង្ហើមមិនឲ្យសម្រាក់សូម្បីតែមួយវិនាទីបទពិសោធន៍របស់ខ្ញុំមិនតែមិនដឹងថាគេនិយាយទៅជំនអីទំហំចិត្តរបស់បុគ្គលផ្សេងផ្សេងគ្នាអញ្ចឹងបើសិនបើមានការខ្វះខាតត្រង់ចំណុចណាទូព្រះគុណខ្ញុំបកណាក៏សូមខន្តីចំពោះគុណព្រះពុទ្ធធម៌សំនិងសច្ចញាតគ្រប់រូបសូមអរគុណលោកតាសាធុសាធុការសន្សំបង្កើតហេតុហើយសន្សំបច្ច័យសន្សំបច្ច័យហើយវាឲ្យគ្រប់គ្រាន់ហ្នឹងហើយបានគ្រប់គ្រាន់បានហើយសេចក្តីសុខហ្នឹងគឺកាលណាយើងគ្រប់រាប់អានព្រះធម៌ទៅយើងយល់ដឹងទៅសេចក្តីសុខហ្នឹងវាកើនឡើងការយល់ដឹងបាទសម្បងចូលរួម
គុណអូនអើកូនកូនសិតតែយល់ច្បាស់ពីការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់របស់យើងហើយថាជាគ្រូបរមសាស្ត្រាចារ្យដ៏ប្រសើរបំផុតនៅក្នុងទូទាំងត្រៃភពនេះគឺថាសូមនមស្ការចំពោះព្រះអង្គនិងព្រះសង្ឃនិងព្រះធម៌របស់ព្រះអង្គគឺថាកូនកូនបានយល់ច្បាស់ហើយបានមានប្រសាសន៍មកសិតជាបានបង្ហាញពីមិនមែនបង្ហាញពីទស្សនៈផ្ទាល់ខ្លួននេះគឺជាទស្សនៈទូទៅដែលប្រពុតយើងលោកបានត្រាស់បង្រៀនមកអំពេលនេះគ្រាន់តែសូមបង្ហាញបន្តិចអំពីព្រះពុទ្ធដីការបស់ព្រះអង្គលោកឲ្យយើងគឺថាមានសមបធាន4មានឆន្ទៈ4ជាដើមមានឆន្ទៈជាដើមនៅក្នុងអធិបតធម៌ទាំង4គឺថាមានថាឆន្ទៈឆន្ទៈបើយើងបកមកថាជា willingness គឺចិត្តចង់ប៉ុន្តែដោយអវិសាលវិញគាត់តែងតែប្រាប់ថាអានេះជា passion អានឹងអញ្ចឹងមួយទៅឆន្ទៈមានគោលបំណងហើយយើងត្រូវមានការព្យាយាមការព្យាយាមនឹងធ្វើដើម្បីឲ្យស្បាងសម្រេចគោលដៅនេះហើយបន្ទាប់ពីបានព្យាយាមហើយយើងត្រូវពិចារណាលទ្ធផលជាបណ្ដើបណ្ដើតើលទ្ធផលនឹងវាត្រឹមត្រូវឬអត់ត្រឹមតែតាមគោលបំណងយើងអត់ត្រូវពិចារណាទីថាចិត្តចិត្តតាំងហើយបន្ទាប់មកទៀតវិមាំងសាគឺថាត្រូវធ្វើបទពិសោធន៍ដកស្រង់ពិសោធន៍មើលពួកអ្វីដែលយើងធ្វើបានសុទ្ធតែមានអាចបត់ដកស្រង់ពិសោធន៍ទាំងអស់បើយើងរៀនធម៌រាប់សិបឆ្នាំហើយប៉ុន្តែនៅតែគេប៉ះមកតិចមកតែទៅប៉ះជាចាស់លោកថាមិនប៉ះញើប៉ះញើអីមិនគេនោះអាហ្នឹងគឺថាយើងដូចថាមិនទាន់បានជាប់ចូលក្នុងឆ្នាក់ពិសោធន៍ទេម្ល៉េះហើយយើងគេជិះដូចកូនមានប្រសាសន៍បែបហ្នឹងគេថាត្រូវពិនិត្យចិត្តរបស់ខ្លួនសភាពចិត្តរបស់ខ្លួនជាខណៈខណៈមិនដល់តែមកទាំងហើមចេញចូលផងយូរត្រូវថានឹងយូរគេថានៅមកគ្រប់ខណៈខណៈខណៈហើយតាមដែលខ្ញុំធ្លាប់ដឹងមកខាងបញ្ញាសាស្ត្រគេធ្លាប់និយាយមកគឺថាមកក៏មកមួយមកផ្ទាត់កញ្ចក់នេះថាលៀនខណៈចិត្តកោតខណៈចិត្តឯនោះថាលឿនណាស់លឿនណាស់មិនអាចយកអ្វីមកប្រៀបធៀបបានឡើយនៅសូមជូនតែប៉ុណ្្នឹងឯងចាស់សូមអរគុណសាធុសាធុសំខាន់តាមមើលចិត្តតាមមើលចិត្តឲ្យដឹងកំពុងគិតអីហ្នឹងសួរវាគិតអីហ្នឹងការគិតហ្នឹងមានប្រយោជន៍គួរគិតដែរអត់ណាបើមិនគួរគិតទេលះបង់ចេញលះបង់ចេញដោយការតាំងចិត្តលះតែម្ដងឬមួយក៏ដោយការគិតពិចារណាដើម្បីលះកិត្តការពិចារណាដើម្បីលះហ្នឹងហើយហើយបើអត់ចេះពិចារណាអីទេអញឈប់ខ្វល់ហ្នឹងមិនម៉ែអញនិយាយខ្លីៗមិនមែនម៉ែអញទេងាប់ទៅគ្មានយកទៅផងទេនោះស្អីពាក្យខ្លីៗដែលអាចលះបានហើយក្រោកឈរផ្លែតឡើងបោះគូដើរចេញពីកន្លែងហ្នឹងទៅហ្នឹងហើយយើងឈប់គិតតែចៅមានយោបល់អីទេអត់ទេណាបងអំអរហ្នឹងហើយអញ្ចឹងគឺសរុបមកគឺការសិក្សាព្រះធម៌ហ្នឹងឲ្យមានសេចក្តីសុខតាំងពីបច្ចុប្បន្នហ្នឹងហើយរហូតដល់ប្រលោកណារហូតដល់កើតទៅមុខទៀតហើយនឹងដល់ទីបំផុតនៃទុក្ខគឺព្រះនិព្វានចូលកាន់តែគៀកជាមួយធរប្រគៀកស្មាជាប់ជាមួយធរទាំងព្រឹកទាំងល្ងាចទាំងយប់ទាំងថ្ងៃកាន់តែមានសេចក្តីសុខហ្នឹងហើយវាប្រែប្រួលសឹមទៅសុខទៅ
ដោយការសែបគប់ដោយការយល់ដោយការពិចារណាកើតបញ្ញានឹងអញ្ចឹងសិលយើងបានដឹងហើយឥឡូវយើងមើលសមាធិគឺការធ្វើហេតុណាការសាងហេតុហើយយើងចាប់ផ្ដើមសាងហេតុគឺយើងចាប់ផ្ដើមធ្វើសមាធិចាប់ផ្ដើមធ្វើសមាធិគឺយើងធ្វើហេតុហើយបន្ទាប់មកបច្ច័យបច្ច័យគឺថាដើម្បីជួយចិត្តស្ងប់ហ្នឹងមានការដើរបំពេញបុណ្យការធ្វើសេចក្តីល្អរក្សាសិលឲ្យរឹងមាំដើម្បីជាបច្ច័យជួយឲ្យកុំឲ្យមានវិបដិសារីនៅពេលសមាធិសិលឲ្យល្អពង្រឹងឲ្យល្អហើយចេញធ្វើទានដើម្បីបានបិទប្រមោចជាការធ្វើបន់ធ្វើទានហ្នឹងវាជាហេតុជាបច្ច័យណាជាបច្ច័យជួយរួមផ្សំរុញឲ្យបន់នឹងគ្រប់ពេលណាមួយចិត្តស្ងប់កើតឡើងចិត្តស្ងប់កើតឡើងអង្ការពីនៅចុករួយអត់បានស្ងប់អត់បានអីតោមនោះមសាដល់ពេលមកបានជួបស្ងប់ជាប់នឹងអាស្ងប់ហ្នឹងទៀតហ្នឹងហើយជាប់អាហ្នឹងទៀតរឿងទៀតទៅលះអាហ្នឹងចោលទៀតកំណត់ដឹងធម៌សមាធិបើពោលដល់ន័យមួយគឺការមិនមានចិត្តរាយមាយជាលក្ខណៈมันមានចិត្តរាយមាយជាលក្ខណៈចិត្តគឺជាធម្មពលលក្ខណៈរបស់វាគឺញ័រកក្រិចចនិចធម្មពលញ័រភ្លិញភ្លុងចនិចចឹងហើយបានព្រះលោកថាមាវិនាទីហ្នឹងវាកម្រើកវល់លៀនកោតដងគឺញ័រកក្រិចហ្មងហ្នឹងហើយហើយវាលក្ខណៈធម្មពលគឺញាប់ញ័រចនិចហើយស្រូបចូលចនិចផ្សាយចេញចនិចហ្នឹងហើយស្រូបចូលផងផ្សាយចេញផងអាស្រូបចូលហ្នឹងគឺថាឲ្យតែឃើញអីដឹងតែចង់បានហ្មងអាណាពេញចិត្តពេញចិត្តចង់បានអាណាពេញចិត្តទើសចិត្តទើសគប់ចិត្តមិនគប់ចិត្តណាតោមនោះសោមនោះញ័រកក្រិចលក្ខណៈរបស់ធម្មពលអញ្ចឹងកាលណាយើងបដោយឲ្យវាញ័រខ្លាំងអញ្ចឹងវាអស់អាធម្មពលចិត្តហ្នឹងអស់ធម្មពលចិត្តហ្នឹងហើយវាក្តៅក្បាលវាធ្វើការនៅក្នុងមនោទ្វារសម្បកខួរក្បាលយើងចឹងវាក្តៅក្បាលដេកអត់លក់ដោយសារតែគិតច្រើនហ្នឹងហើយហើយទៅជាឈឺទៅជាឈឺបានកណាចិត្តរាយមាយអត់មានធម្មពលចិត្តធ្វើអីអត់បានសម្រេចហើយកើតជំងឺផ្លូវចិត្តទៀតអញ្ចឹងសមាធិធ្វើឲ្យចិត្តស្ងប់ចិត្តស្ងប់គឺសេចក្តីសុខផងសេចក្តីសុខតាមផ្លូវកាយចិត្តផងហើយសុខនឹងការប៉ងប្រាថ្នាអីវាមានកម្លាំងចិត្តផ្ដោតដល់អញ្ចឹងវាស្រូបទាញចូលមកណាគិតអីចេះតែរលូនចង់បានអីចេះតែបាននឹងទៅជួបអីគិតការអីចេះតែបានសម្រេចគឺដោយសារអំណាចចិត្តរបស់យើងនឹងក្នុងធម្មជាតិគឺជាអន្តរអំពើរវាងធម្មពលនឹងឯងធម្មពលចិត្តនឹងវាផ្សាយចេញផ្សាយចេញរលកវ៉ាលៀនតនន័យក្នុងធម្មជាតិបើយើងចូលផ្សាយអេអនផងគេថតទៅឃើញរលកអារលកសញ្ញារបស់ខួរក្បាលនឹងឡងខាប់ដឹសនឹងឯងញឹកហើយអញ្ចឹងទៅកាលណាយើងចូលទៅក្នុងទីផ្សារហើយធម្មពលចិត្តយើងអត់សូវមាំហ្នឹងហើយម្នាក់គិតរឿងប្តីកាយម្នាក់គិតរឿងកូនអត់ស្លាប់គាត់ម្នាក់គិតរឿងខាតម្នាក់គិតរឿងចំណេញញ៉ៃញ៉ៃពេញហ្នឹងដេកអត់លក់ទេហ្នឹងហើយហើយរញ៉ីរញ័រខ្លួនយើងអស់កម្លាំងនៅក្នុងផ្សារអញ្ចឹងសមាធិគឺអំណាចចិត្តស្ងប់មិនរាយមាយជាលក្ខណៈហ្នឹងហើយអញ្ចឹងយើងឃើញផលប្រយោជន៍សមាធិធំធេងណាស់ជាអាណែកកាលសៅមុនយើងនិយាយពីផលប្រយោជន៍សមាធិនឹងដោយន័យ1គឺមិនរាយមាយន័យ2គឺឧបចារៈនិងអបនាហ្នឹងហើយតាមពិតគុណភាពចិត្តហ្នឹងចែកចេញជា3គឺខណិកសមាធិឧបចារៈសមាធិនិងអបនាសមាធិ
ហ្នឹងហើយអខនិកៈហ្នឹងស្ងប់ជាគណៈគណៈស្ងប់បាន15នាទីអីចឹងទៅឧបចារៈហ្នឹងស្ងប់បាន1ម៉ោងអីចឹងទៅស្ងប់ឈឹង1ម៉ោងហើយធ្លាក់ចុះក្នុងប្រវាំងអត់ដឹងអីទាំងអស់ហ្នឹងហើយស្ងប់ហើយឈឹងលែងដឹងអីទាំងអស់ហ្មងហ្នឹងហើយតែអត់ដួលទេអត់ដួលភ្នែនទេបើដួលភ្នែនអានឹងដេកលក់តែបើសិនជាឧបចារៈសមាធិគឺនឹងថ្ងល់វាថ្លឹងថ្លឹងអត់ឲ្យបះទៅមុខទៅក្រោយនឹងស្មើហ្នឹងហើយអញ្ចឹងវាដូចជាអ្នកដេកលក់ក្រៅមុងដល់អបណាអត់ធ្លាក់ចុះប្រវាំងទេចិត្តនឹងស្ងប់ហើយភ្លឺថ្លាក្នុងសភាពដឹងជាប់រហូតអត់ធ្លាក់ក្នុងប្រវាំងទេឧបសគ្គនៅកន្លែងនឹងមួយឧបសគ្គក្នុងការឆ្លងពីឧបចារៈមកអបណាហ្នឹងគឺថាមើលចិត្តខ្លួនឯងតាមមើលបើរឿងស្ងប់សើអត់ស្រួលហើយប្រឹងពង្រឹងចិត្តឡើងប្រឹងពង្រឹងចិត្តឡើងកុំឲ្យវាធ្លាក់ចុះក្នុងប្រវាំងកុំឲ្យវាងុយដេកកុំឲ្យវាមិនមែនវាងុយដេកវាធ្លាក់ទៅស្ងប់ណាគៀបវាពង្រឹងវាកុំឲ្យវាធ្លាក់ទៅស្ងប់ពង្រឹងមកមើលខ្យល់ដង្ហើមខំប៉តឹងធ្គាបន្តិចមើលខ្យល់ដង្ហើមឲ្យតែរឿងសើទៅអញ្ចឹងពង្រឹងធ្គាបន្តិចមើលខ្យល់ដង្ហើមបើវាសើខ្លាំងពេកក្រោកក៏បានដែរយូក៏បើកភ្នែកឡើងយកដៃទៅដោះខ្លួនយកដៃទៅដោះខ្លួនដោះអីទៅពួកអាធ្លាក់ចុះប្រវាំងនេះវាស្តៀងងុយដេកដែរដូចងុយដេកចឹងដែរតែគាត់វាអត់ខុសគ្នាគាត់មួយដួលភ្នែនមួយអត់ដួលភ្នែនអញ្ចឹងគឺថាធ្វើកុំឲ្យវាធ្លាក់ចុះក្នុងប្រវាំងឲ្យសោះដើម្បីតម្លើងវាពីឧបចារៈមកអបណាដល់ចូលអបណាគឺស្ងប់ចិត្តនឹងលែងមានរឿងអីត្រូវគិតហ្នឹងហើយរឿងអត់ប្រយោជន៍អត់យកមកគិតទេស្ងប់ស្មើពេញមួយថ្ងៃហ្នឹងហើយសុខមែនតើសុខណាស់កាលពីដើមមកតលឺឥឡូវនេះបើលឺសិនលឺកូរ៉ូណាផងចង់ប្រកាច់មុនបាត់ហើយបើចៅវិសិទ្ធស្ដាប់ដឹងខ្លួនទៅហ្នឹងហើយមួយថ្ងៃផុសតកូរ៉ូណាមានតែអត់មានតែអត់ងាប់អានេះងាប់អានោះហើយអូទៅសេហ្នឹងហើយផលវាបាក់បិទមិនឲ្យដឹងតនឹងស្អីទេស្មានតែដឹងស្រួលណាស់អីហ្នឹងហើយដឹងភ័យជន់គ្នាអង្គរឡើងថ្លៃសពបែបសពយ៉ាងងាប់អាណាងាប់អ្នកក្រហ្នឹងងាប់មិនងាប់មុនឆ្លងកូរ៉ូណាហ្នឹងទៀតតោះនឹងបានឆ្លងកូរ៉ូណាមកនាំនេះងាប់អស់បាត់អត់អីស៊ីហាងអីទ្វារបិទទ្វារផ្សារអីបិទអ្នករងចាក់លេងធ្វើការអាពេតហ្នឹងក៏រត់ទៀតអត់ហ៊ានទៅធ្វើការហ្នឹងហើយអាណាបដូរមួយងាប់អត់ទៅធ្វើការពេតអត់ទៅធ្វើការឲ្យអង្គភាពអ្នកប្រយុទ្ធមួយកូរ៉ូណានឹងធ្វើការទៅហ្នឹងហើយអង្គភាពប្រយុទ្ធនឹងហេងសួយរត់ទៀតច្បូកច្បល់មិនរឿងធម្មតាជាមិនគិតសັບសັບទៅអស់គុណការដឹកនាំរបស់រាជរដ្ឋាភិបាលដែលលោកមានបទពិសោធន៍ណាហ្នឹងហើយសុខចិត្តផ្សព្វផ្សាយការការពារនឹងឲ្យមាំណាផ្សព្វផ្សាយការការពារឲ្យមាំកុំផ្សព្វផ្សាយថាអូឥឡូវនេះងាប់អានេះឲ្យងាប់មនុស្សឲ្យងាប់គ្មានសល់ហើយខ្មែរយើងប៉ិនផ្អើលដូចគោវងអញ្ចឹងអើនេះតាងាប់មុនកូរ៉ូណាទៀតហារូបថតដួលងាប់តងតងដែលចិនផុសក្នុង Facebook ហ្នឹងវាសើមានរឿងខាងហុងកុងប្រឆាំងមួយពេកាំងតោះអញ្ចឹងចិត្តផុសពងពងវក់ណាវាដែរកូរ៉ូណាណាដួលងាប់ភ្លាមភ្លាមវាប្រើពេលមួយអាទិត្យផ្ដាសាយក្តៅខ្លួនក្អកឈឺអីស្អីឈឺទ្រូងឈឺអីណាឈឺពោះរីអីអីមកកណោតែដួលងាប់អីភ្លាមភ្លាមហ្នឹងហើយអញ្ចឹងនាំនេះភ័យដួលតងតាមពិតថ្ងៃយើងទៅនឹងលេនធ្វើមនុស្សច្រើនណាស់ដល់ខ្លាចកូវីដដែរទេមកមិញអស់លីងមនុស្សខានបនខានទៀនអស់ហ្នឹងហើយត្រឹមតែពាក់ម៉ាស់ធម្មតានៅចម្ងាយ1ម៉ែត្រកន្លះពីគ្នាណាហើយអ្នកខ្លួនឯងក្អកនឹងគេចមុខទៅក៏ក្អកដាក់គេហ
ហើយអ្នកដែលនៅក្បែរដឹងថាគេក្អកក្បែរចេញទៅមួយម៉ែត្រកន្លះរួចខ្លួនអត់មានឆ្លងអីទេ 80% ជាទៅវិញទៅសារតលេបថ្នាំមួយគ្រាប់ពីរគ្រាប់ 20% ទៀតហ្នឹងធ្លាក់ទៅជាធ្ងន់ចំពោះអ្នកដែលប្រព័ន្ធការពារខ្សោយអ្នកលាងឈាមអ្នកខូចតម្រងនោមអ្នកខ្សោយខ្សោយទាំងដុំផ្អែមនុស្សចាស់ហើយអីហ្នឹងហ្នឹងហើយហើយអាចព្យាបាលជាមកវិញដែរទៀតហ្នឹងហើយអញ្ចឹងហើយកុំចេះតែខ្លាចពេកហ្នឹងអញ្ចឹងឧបចារៈសមាធិហើយនឹងអបនាដល់ពេលអ្នកបានអបនាគឺហើយនឹងបានយល់ពីដំណើរធម្មជាតិអត់ញ័រទេឬសូគេអូកូវីដវាយប៉ណ្េះប៉ណ្េះហើយដួលធ្លាយដល់អាហ្វ្រិកដល់អីណាឲ្យអស់ហើយគឺអ្នកមានអបនាហ្នឹងគឺស្មើធម្មជាតិគឺតែអញ្ចឹងធម្មជាតិបៀតបៀនគ្នាគឺតែអញ្ចឹងមូលហេតុនាំមកស្លាប់ពេទ្យរៀន9ឆ្នាំមិនទាន់ចប់ព្រះសម្មាសម្ពុទ្ធមូលហេតុមានតែ3ទេគឺលើសធៀបខ្វះធៀបហើយនឹងការបៀតបៀនគ្នាតែ3ហ្នឹងទេហ្នឹងតែមើលឈាមមើលលើសធៀបស្គរធៀបខ្លាញ់មើលអីចុះណាចុះក៏ឈឺលើសក៏ឈឺអាបៀតបៀនគ្នារវាងសត្វនិងសត្វមនុស្សនិងមនុស្សមនុស្សនិងសត្វហ្នឹងទៅហ្នឹងហើយវាតែប៉ុណ្្នឹងលោកហ្នឹងតែអញ្ចឹងកូរ៉ូណាចាប់ទៅមួយឆ្នាំពីរក្រោយមកចេញកូរ៉ូណុយទៀតមកម្បោបងប្អូនវាចេញហូហែមកអាវីរុសនឹងពីដើមមាន A បន្តមក B B មក H1N1 H5N1 ឥឡូវមកចេញ MERS ណាហើយប្រាសាយបាក់សៃអីបន្តមកចេញកូរ៉ូណានឹងចេញហូហែមកទៀតណាហ្នឹងហើយធម្មជាតិកាន់តែប្រែប្រួលកាន់តែផ្លាស់ប្ដូរមេរោគក៏កាន់តែសាហាវតាមនឹងទៅចំនួនមនុស្សវាកាន់តែច្រើនឡើងនេះជាតុល្យភាពក្នុងធម្មជាតិនេះជាច្បាប់ធម្មជាតិអញ្ចឹងអ្វីដែលយើងត្រូវធ្វើចាំបាច់បំផុតនោះគឺបុណ្យហ្នឹងហើយព្រោះបើគ្មានបុណ្យទេអាយុក៏ខ្លីណាធម្មជាតិក៏វេទនាហ្នឹងហើយទៅថ្ងៃមុខគឺទាំងអាកាសធាតុទាំងអីហ្នឹងសែវេទនាទាំងអស់ហើយហើយពេលដែលព្រះអាទិត្យណាពួកតាមដានតារាសាស្ត្រពេលព្រះអាទិត្យដែលឆេះយើងមើលយើងជក់បរិយជក់ហើយទៅអាកមរដែលឆេះហើយហ្នឹងឆេះហើយវាកក់រងទៅជាកមរបាំងអាភ្លើងបរិយហ្នឹងណាព្រះអាទិត្យក៏អញ្ចឹងដែរកាលណាវាឆេះហើយទៅអាខាងក្រៅវាចុះត្រជាក់ដល់ចុះត្រជាក់តែវាត្រជាក់ខឹងកមរវាកាន់តែកើនឡើងកើនឡើងកើនឡើងវាបាំងកម្ដៅព្រះអាទិត្យពុបអស់កម្ដៅព្រះអាទិត្យ 60% បាញ់ចុះមកផែនដីពេលនឹងផែនដីធ្លាក់តកគ្រប់ទីកន្លែងត្រៀមខ្លួនសុបាយហែលហ្នឹងហ្នឹងអាមេរិកអីអីហ្នឹងគឺថាធំទេធំគ្រូសគាត់ទៅទិញភ្នំនៅហើយនៅលើកពូលភ្នំឡើងទៅផ្ទះគាត់ជិះអេលីកូទៅហ្នឹងហើយហើយយើងមិនតាន់រកភ្នំណាស់នៅអង្គគេមិនរត់ទៅភ្នំនឹងលេមនឹងឲ្យផែនដីចុះត្រជាក់ខ្លាំងចុះតកកតកគ្រប់ក្របលើផែនដីហើយស្រាប់ដល់ពេលអាព្រះអាទិត្យវាបាក់កញ្ញោមកមរបស់វាបាក់គប់មកកម្ដៅចេញមក 100% ឡើងវិញអាលីអាតកហ្នឹងទៅផែនដីគ្របដល់ទឹកពេញហ្នឹងហើយពួកអាខាងតារាសាស្ត្រក៏ពណ៌តាមដានជាប់មកមានញឹកដែរដើម្បីប៉ាន់ប្រមាណហើយពួកអ្នកមានក៏រកច្រកចេញបដាដែរទៅចាប់យកភពម៉ាស់ភពអីនៅណាចេញដំណើរទៅភពម៉ាស់ដើម្បីបង្កើតអុកស៊ីសែនអីនៅអីអ្នកមានបញ្ញាវាទៅរស់កន្លែងបើថាផែនដីធ្លាក់តកកគឺវាចេញប្រយទៅហ្នឹងហើយយើងមានអីទៅពឹងបន់ទៅហ្នឹងព្រោះវាអត់ចប់ទេ3000លានឆ្នាំមុនបាតុភូតនឹងកើតលើផែនដីម្ដងហើយគេមើលនឹងផូស៊ីលអញ្ចឹងវាចិត្តកើតឡើងម្ដងទៀតហើយមកឆាប់ឆាប់មកកំប្រឹងរៀនធေါ်
ហ្នឹងហើយកិច្ចរបស់យើងគឺធ្វើតែអំពើល្អអញ្ចឹងសមាធិដែលនៃ2គឺឧបចារៈនិងអបនានៃ2មួយបែបទៀតគឺលោកយៈសមាធិហើយលោកុត្រៈសមាធិហ្នឹងហើយយើងនៅវល់សមាធិនៅវល់គឺនៅលោកយៈចូលលោកុត្រៈអត់រួចណាសមាធិទាំងឡាយណាដែលនៅមានតួខ្លួនជាអ្នកធ្វើអញបានស្ងប់អញបាននេះបាននោះហ្នឹងហើយមានតួអញគឺសកាយតិនៅពីក្រោយលោកជួយជំរុញពីក្រោយហ្នឹងអានឹងជាលោកយៈសមាធិសមាធិដែលមិនសម្បយុទ្ធសិលនៅដាច់ហើយមិនសម្បយុទ្ធជាមួយវិបស្សនាដល់លោកុត្តរសមាធិគឺសិលល្អមិនដាច់ហើយសម្បយុទ្ធជាមួយវិបស្សនាជាលោកុត្តរសមាធិមិនមានតួខ្លួនជាអ្នកធ្វើទេហ្នឹងហើយមើលឃើញតែហេតុបច្ច័យដែលនាំឲ្យធ្វើសមាធិហ្នឹងពេលស្ទុះក្រោកឡើងមើលឃើញវីរិយៈអ្នកចេញមុខឲ្យធ្វើសមាធិហ្នឹងហ្នឹងហើយហើយផលរបស់វាចិត្តស្ងប់ឬក៏ស្អីស្អីហ្នឹងគឺជាផលរបស់សមាធិហើយលោកចាក់សម្បយុទ្ធជាមួយនឹងវិបស្សនាគឺលោកចាប់ផ្ដើមសមាទិដ្ឋិគឺមើលឃើញលោកនេះត្រឹមតែនាមនឹងរូបណាត្រឹមតែនាមនឹងរូបប្រព្រឹត្តទៅលោកចាប់ផ្ដើមវិបស្សនាគឺកំណត់នាមរូបកំណត់នាមរូបហើយបានកង្ខាវិតរណៈវិសុទ្ធិមើលឃើញនាមរូបកើតពីបច្ច័យទាំងអស់អ្វីៗកើតពីបច្ច័យទាំងអស់ហ្នឹងហើយអ្វីៗកើតពីបច្ច័យទាំងអស់បច្ចាណារឿយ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 ពីដំបងសោតទាំងអត់យល់អវិជ្ជាតណ្ហាឧបាទានកម្មជាហេតុអាហារជាបច្ច័យនាំឲ្យកើតរូបហ្នឹងហើយអវិជ្ជាតណ្ហាឧបាទានកម្មនិងផស្សៈណាកម្មជាហេតុផស្សៈជាបច្ច័យនាំឲ្យកើតនាមសោតសោតចឹងទៅចាំចឹងហើយសម្រាប់ថ្ងៃណាមួយចាប់ដើមបច្ចាណាម៉ែច្បាស់ហ្មងច្បាស់បញ្ញាយើងមានកម្លាំងខ្លាំងឃើញច្បាស់ហ្មងឃើញអត់មានតួខ្លួនពិតប្រកបមែនអារូបមកកើតពីបច្ច័យអានាមក៏កើតពីបច្ច័យបើអត់មានផស្សៈទេភ្នែកយើងមើលឃើញរូបអត់មានផស្សៈកើតឡើងទេចក្ខុវិញ្ញាណក៏អត់កើតណាអត់កើតឡើងអត់ដឹងថារូបអីទៅទេតិចស្ដាប់ឮសំឡេងអត់មានផស្សៈទេអត់មានសោតប្រសាទកើតឡើងសោតវិញ្ញាណកើតឡើងទេណាវាអត់មានខ្លួនឯងវាកើតពីបច្ច័យទាំងអស់នៅកាន់ដល់យល់ច្បាស់ឡើងយល់ច្បាស់ឡើងថ្ងៃណាមួយដាច់សកាយទេនឹងភឹងហ្មងហ្នឹងលោកុត្តរសមាធិទី3សមាធិនៃទី3គឺថាចែកជាសមាធិក្រោតក្រៀតថ្នាក់កដាលហើយនឹងថ្នាក់ប្រណិតអាក្រោតក្រៀតហ្នឹងគឺអញ្ញទៅសមាធិឯងហ្នឹងអញ្ញទៅសមាធិហើយប្រើធម្មពលចិត្តហ្នឹងឯងក្នុងផ្លូវខុសផងក៏មានហើយប្រើក្នុងផ្លូវខុសដល់អាថ្នាក់កដាលនោះគឺមានតួខ្លួនជាអ្នកទៅធ្វើឡាយទេហ្នឹងហើយតំពងអពយុទ្ធប្រយុទ្ធលះដល់អាប្រណិតនោះអស់មានតួខ្លួនហើយក្នុងសមាធិហ្នឹងអស់មានតួខ្លួនជាអ្នកធ្វើសមាធិដែលប្រមាណមិនបានគឺប្រះចាក់កិលេសណាសមាធិដែលមានទំហំប្រមាណមិនបានហ្នឹងគឺប្រះចាក់កិលេសគឺប្រយុទ្ធនឹងអាកិលេសហ្នឹងឯងណាតែយើងច្រឡំអញបានសមាធិអញបានស្ងប់មើលទៅពួកវាអត់បានសមាធិសិតនរុឲ្យអីណាសិស្សយល់ច្រឡំហើយព្រោះសមាធិគឺដើម្បីលះកិលេសហ្នឹងឯងណាសមាធិវាមិនអាចមានអំណាចលះទេគឺវាជន់សង្កត់ណាជន់សង្កត់សង្កត់នីវរណៈ5ហ្នឹងឲ្យទ្រោមឲ្យស្ងប់ណាក្របសង្កត់អត់អាចលះទេវិបស្សនាបានលះបានដល់តែពេលយើងទៅធ្វើសមាធិបានស្ងប់បន្តិចបន្តួចមកប្រកាន់ណាប្រកាន់ខ្លួនឯងថាអញបានធ្វើនេះបាននោះពួកវាអត់បានចេះចុះអីណាចេះចុះហ្នឹងហើយអត់ដឹងថាកំពុងតែបកើតអកុសលឡើងវិញដែលកំពុងតែចង់ស្ងប់ហើយហ្នឹងកំពុងចង់ស្ងប់ហើយហ្នឹងយើងមកបកើតចង់ឲ្យវាស្ទុះឡើងវិញអញចង់ឲ្យវាចេះអញចង់ឲ្យវាទៅធ្វើសមាធិឲ្យអស់ទៅអញចង់ចេះចុះប
ង្កើតអាចំណងនឹងឡើងវិញអត់ដឹងថាវាលោកសក្កាយទេមិនងាយណាជន់ចាំថាការអប់រំចិត្តកាលតាធ្វើសកតនេះប៉ោងទៅនោះសកតនោះប៉ោងទៅនេះឯងប្រឹងមេត្តាប្រហែលជាបាន4 5អាទិត្យឃើញគេអាណិតចង់យំហ្នឹងហើយអាណិតនោះអាណិតសកតនេះប៉ោងទៅនោះចេញអាចិតស្រឡាញ់ហ្នឹងស្រឡាញ់ខ្លាំងមែនទែនហ្នឹងហើយហើយយើងប្រុងប្រយ័ត្នមែនទែនព្រោះអាចិតនឹងវាភ្លេងភ្លោងប្របាក់រក្សាហ្នឹងតើតើបានស្ងប់ចេញចង់ហើយចង់ឲ្យគេសមាធិចេះចុះចង់ឲ្យមនុស្សមកផែនដីទៅសមាធិទាំងអស់ហ្នឹងហើយបកើតអកុសលដែលមិនដឹងខ្លួនសមាធិដែលមានប្រមាណមិនបានគឺប្រះចាកិលេសណាវាខុសគ្នាដោយអារម្មណ៍គឺថាអារម្មណ៍ដែលអ្នកសមាធិនេះប្រកាន់អារម្មណ៍ពួកយើងអាណាបាកាន់យកខ្យល់ជាអារម្មណ៍អញ្ចឹងទៅខាងកសិនយកវត្ថុកសិនជាអារម្មណ៍អញ្ចឹងទៅខុសគ្នាដោយអារម្មណ៍ខុសគ្នាដោយវិមោកពីរបៀបរួចផុតរបស់វាណាបើយើងមើលខ្យល់អញ្ចឹងទៅចូលវិបស្សនាជាមួយខ្យល់គឺថាដោយសារតែមានចិត្តមានក្តោងច្មោះមានករាជកាយបានកើតខ្យល់ហ្នឹងបើសិនជាអត់ចិត្តទេអត់ករាជកាយទេអត់ក្តោងច្មោះទេក៏អត់មានខ្យល់សញ្ចរទៅមកដែរអញ្ចឹងយើងឃើញហើយខ្យល់ចូលកើតខ្យល់ចេញឲ្យលុតខ្យល់ចេញកើតខ្យល់ចូលឲ្យលុតណាឃើញកើតឲ្យលុតកើតឲ្យលុតចូលកើតចេញឲ្យលុតកើតឲ្យលុតកើតឲ្យលុតមើលអាខ្យល់ហ្នឹងហ្នឹងចូលវិបស្សនាតាមកម្មដ្ឋានមើលខ្យល់ហ្នឹងហើយមើលចិត្តប្រែប្រួលការរលត់ចឹងទៅហ្នឹងហើយវិមោករួចផុតណាការរួចផុតរួចផុតការប្រកាន់ហ្នឹងឯងអាបានឈានហើយឈានទី1ឃើញអាចិត្តក្នុងឈានទី1ហ្នឹងក្រោតគ្រៀតពេកក្រោតគ្រៀតពេកណាវានៅក្រោតគ្រៀតនៅជាប់នឹងរូបពេកចឹងលះវាចូលឈានទី2ឈានទី2លះចូលឈានទី3ឈានទី4តាមលំដាប់ចឹងទៅហ្នឹងវិមោកជាប់គ្នាដោយសញ្ញាណាជាប់ដោយសញ្ញាខាងបើយើងធ្វើបតវីទៅសញ្ញាចាំរូបភាពណារូបភាពកសិនរូបភាពកសិនដល់យើងខាងខ្យល់ជាប់ចាំរូបខ្យល់ហ្នឹងទៅខុសគ្នាដោយមនសិការៈគឺការពិចារណាត្រិះរិះពិចារណាក្នុងចិត្តយើងហ្នឹងហើយខុសគ្នាដោយឆន្ទៈនិងបនិធិការតាំងអធិដ្ឋានដើម្បីធ្វើអធិមោក្ខៈបង្អោនចិត្តទៅជឿសុបក្នុងកិច្ចប្រតិបត្តិរបស់ខ្លួនពេលដែលយើងធ្វើសមាធិហ្នឹងទៅសាប់ឲ្យវាផុសកលេសចេញមកធ្វើដល់បានការអីណាហ្នឹងហើយអាហ្នឹងបានប្រយោជន៍អីធ្វើដើម្បីអីហ្នឹងហើយដល់ពេលបើអត់បានរៀនទ្រឹស្ដីទេអត់បានរៀនបរិយ័តទេរកចម្លើយខ្លួនឯងអត់ចេញទេហ្នឹងហើយដល់ពេលបានរៀនទៅបានដឹងហ្នឹងហើយពេលអារម្មណ៍កើតឡើងឲ្យគិតប្រឡែងវាចោលមើលខ្យល់អារម្មណ៍កើតឡើងឲ្យគិតប្រឡែងវាចោលមើលខ្យល់យូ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 អារម្មណ៍លែងកើតឡើងចិត្តនឹងឯងអត់ស្ទុះទៅកាន់អារម្មណ៍សេចក្តីសុខកើតឡើងនឹងសេចក្តីសុខកើតឡើងយើងដឹកគោតាមភ្លឺស្រែអាគោនោះស្ទុះទៅឆក់ស្រូវហើយទៅឃើញស្រូវឃើញស្មៅឈុះបោកនេះបោកនោះបោកនេះបោកនោះហត់ហ្នឹងហើយដល់ពេលគោនឹងចាប់ដើមមានលំនឹងដើរយ៉ាងស្រួលតាមផ្លូវរបស់វាហើយយើងលែងហត់ទៅហ្នឹងហើយលែងហត់ការអធិដ្ឋានចិត្តដើម្បីធ្វើអធិមោក្ខៈគឺបង្អោនចិត្តទៅជឿសុខក្នុងកិច្ចប្រតិបត្តិរបស់ខ្លួនហើយអភិនិហាផ្សេងផ្សេងដែលកើតឡើងពីរិទ្ធនឹងកើតឡើងពីសមាធិនឹងសមាធិតើតើបានឈានតើតើបានឈានបានវឹកហាត់ប្រើអភិញ្ញាបានវឹកហាត់ប្រើអភិញ្ញាបានឈានសិនហ្នឹងហើយបានយើងវឹកហាត់ប្រើអភិញ្ញាដូចជាទិព្វចក្ខុទិព្វសោតៈអីចឹងទៅហើយនឹងបញ្ញាផ្សេងផ្សេងកើតឡើងអញ្ចឹងសមាធិពួក1ពួក2ពួក3ចប់ចូលដល់ពួក4ណាសមាធិពួក4គឺបដិបទា4នឹងឯងបដិបទា4
ដែលចែកចេញជាសុខាខបាភញ្ញាសុខាតន្ធាភញ្ញាទុក្ខាខបាភញ្ញាទុក្ខាតន្ធាភញ្ញាអខបានឹងឆាប់អតន្ធានឹងយូរប្រតិបត្តិជាសុខត្រាស់ដឹងឆាប់ប្រតិបត្តិជាសុខត្រាស់ដឹងយូរយូរអីយូរក្រកើតអភិញ្ញានឹងណាយូរក្រកើតអភិញ្ញាឬយូរប៉ះពាល់ចិត្តស្ងប់ហ្នឹងឯងប្រតិបត្តិជាសុខណាប្រតិបត្តិជាទុក្ខអញ្ចឹងយើងឃើញបុគ្គលទាំងអស់មានការប្រតិបត្តិអត់ដូចគ្នាទេទៅតាមបុណ្យរៀងខ្លួនទៅតាមបុណ្យរៀងខ្លួនហ្នឹងឯងប៉ុន្តែបើមនុស្សម្នាក់ចិញ្ចឹមគ្រួសារផងរកស៊ីចិញ្ចឹមគ្រួសារផងខំរក្សាសិលផងហ្នឹងហើយខំធ្វើបុណ្យផងខំប្រតិបត្តិធម៌ផងធ្វើបានបុគ្គលនឹងរឹងមាំណាស់ណារឹងមាំណាស់អ្នកដែលធ្វើបុណ្យ5,000អតិថិណាធ្វើបុណ្យ1,000អតិថិជាមួយអ្នកដតីហើយមិនស្មើនឹងមួយចំណិតដែលបុគ្គលម្នាក់មិនធ្វើបុណ្យផងហ្នឹងហើយធ្វើបុណ្យជាមួយបុគ្គលនឹងផងអញ្ចឹងគឺថាអ្នកខ្លះគឺបុណ្យរៀបចំមកគេមកល្អគេចេញទៅសមាធិសត្វមានឡានជូនឡានអីចឹងទៅណាអាហារបបោពោពីខ្វះអីប្រើនឹងបបោហ្នឹងតែរោធអត់ឃើញនៅវិលហ្នឹងជាប់ណារបស់របរប្រើប្រាស់ហ្នឹងអាហ្នឹងត្រាស់ដឹងយូរដល់អ្នកខ្លះគេសម្បូរចឹងមែនតែគេត្រាស់ដឹងឆាប់ដែរដល់អ្នកខ្លះត្រាំតែបានចេញទៅសមាធិហត់ផងដាក់តែបិសមាធិមកកិច្ចការមាមញឹកបែកញើសហូរញើសសពបែបសពយ៉ាងតែនៅឆ្លៀតធ្វើបានត្រាស់ដឹងឆាប់ត្រាស់ដឹងយូរតាមនឹងណារហូតដល់អ្នកខ្លះចូលព្រៃណាចូលព្រៃអត់អាហារសពបែបសពយ៉ាងទៅតាមកិច្ចប្រតិបត្តិរៀងរៀងខ្លួនហ្នឹងហើយសមាធិដែលមានសញ្ញានិងមនសិការៈប្រកបដោយកាមជាសមាធិវិនាសមិនជាបច្ច័យរបស់ឈានអញ្ចឹងអ្នកដែលធ្វើសមាធិបើកុំឲ្យយឺតត្រឹមតែឧបចារៈសមាធិស្ងប់មកគណៈបណៈហើយចាប់ដើមបច្ចារណាវិបស្សនាទៅហ្នឹងកុំឲ្យយឺតរហ័សស្គាល់ច្បាប់ធម្មជាតិណាព្រោះពួកយើងមានគ្រួសារមានគ្រួសារហ្នឹងហើយតើបើដោយក្មួយស្រីម្នាក់គាត់ថាគាត់មានគ្រួសារដែរតែគាត់រក្សាឈានបានអីកុហកសុទ្ធដល់ថ្ងៃមួយមិនអង្គុយត្អូនឡើយហ្នឹងមែនគាត់ទៅប៉ាវាគេងមួយប៉ាវាឲ្យទុនចង្កេះអង្គុយលេងនឹងយូរអាកាមឆន្ទៈហ្នឹងវាប្រឆាំងមួយសមាធិនឹងបដិបៈហ្មងបដិបៈមួយសមាធិมันអាចបានឈានបានទេវិធីរក្សាឈានហ្នឹងគឺថាធ្វើទៅมันបានព្រោះកាមឆន្ទៈនឹងប្រឆាំងបដិបៈជាមួយសមាធិណាវាបំផ្លាញសមាធិអញ្ចឹងបើកុំឲ្យនៅតស៊ូញាច់ញែមួយសមាធិនឹងយឺតចូលពិចារណាវិបស្សនាមើលធម្មជាតិមិនទៀងកើតឲ្យលុតណាពេលរិយគៈកើតដឹងបំពេញរិយគៈឲ្យឲ្យលុតបាត់ដឹងណាតាមដឹងកំហឹងកើតឡើងអីយ៉ាងម៉េចយ៉ាងម៉េចគឺតាមដឹងមើលព្រោះមិនអាចកុំឲ្យយឺតទៅសោះចាំដល់ពេលបន់គ្រប់ជាតិណាមួយខណ្ឌអាយុ6 7ឆ្នាំមានអារម្មណ៍ចង់ទៅបួសចង់អីមានអ្នកណាំទៅបួសបានត្រឹមត្រូវពឹបដាច់ប៉ិតមកណាដោយតាជួបមនុស្សម្នាក់ហ្នឹងដែលបន់គេមកធ្វើល្អណាហ្នឹងហើយ
ឃើញមនុស្សស្រីចោមពងមួយទឹកឃើញអាកលៈអាចនឹងខ្មៅខ្មៅហ្នឹងកលៈជើងហ្នឹងខ្មៅខ្មៅគាត់ក្អួតឡើងបាហើយឃើញរាងកាយតែគេភ្លៀកពាក់មិនបានចិត្តជុំហ្នឹងចង់ក្អួតភ្លាមហ្នឹងដោយសារជាតិមុនជាតិមុនធ្វើកម្មដ្ឋានអសុបច្រើនណាហ្នឹងហើយប៉ិនលោកឃើញបបកញ្ញាអត់ក្អួតលេបទៅមាត់ក៏មិនដឹងបាទវាងាយវាងាយបានអញ្ចឹងណាងាយបានអញ្ចឹងគឺគាត់បដិបត្តិអសុបមកច្រើនច្រើនជាតិហ្នឹងហើយច្រើនជាតិដល់អញ្ចឹងបុតនឹងជួយរុញច្រានគ្រប់ត្រមកហ្នឹងអញ្ចឹងគឺថាកាលាសញ្ញាសញ្ញាចាំរូបភាពអារូបភាពកាមរិគៈហ្នឹងសញ្ញានឹងចេញមកគឺថាអង្គុយសមាធិមើលតន់មើលតន់ហើយមើលលក្ខណៈរបស់វាវាមានលក្ខណៈយ៉ាងម៉េចហើយរូបសញ្ញាណារូបសញ្ញាអារូបភាពកាមរិគៈនឹងចេញមកមើលវាហើយមើលលក្ខណៈកើតដល់លុតរបស់វាប្រាប់វាមិនទៀងបញ្យលខ្លួនឯងពឹបពឹបដើម្បីលះចោលលះចោលព្រោះកាលណាចាប់រូបសញ្ញានឹងចាប់រូបសញ្ញានឹងយកមកគ្រប់ត្រឲ្យគិតឲ្យកើតរិគៈគ្រោះថ្នាក់ដាច់សមាធិដាច់សមាធិបាត់ចឹងមើលវាឲ្យតន់ហើយលះវាចោលហ្នឹងហើយហ្នឹងហើយសមាធិដែលមានសញ្ញាមនសិការៈណាប្រកបដោយចកាមហ្នឹងឯងมันនឹងវិនាសឈានសតិដែលត្រេកអរកាន់យកនិមិត្តក្នុងសមាធិឃើញគ្រោះថ្នាក់ច្រើនណាស់គ្រោះថ្នាក់ណាចាប់កាមសញ្ញាហ្នឹងក៏គ្រោះថ្នាក់អាសតិធ្វើត្រូវហើយហ្នឹងឯងចាប់និមិត្តក្នុងសមាធិហ្នឹងយកមកជារបស់ខ្លួនជាមច្ឆាសតិទៀតណាសតិដែលត្រេកអរកាន់យកនិមិត្តក្នុងសមាធិជាមច្ឆាសតិហ្នឹងគឺសតិខុសជាមច្ឆាសតិអញ្ចឹងពេលសមាធិណាសមានិមិត្តវាមាននិមិត្តត្រឹមត្រូវក្នុងកម្មដ្ឋាននិងនិមិត្តបំផ្លាញនិមិត្តបំផ្លាញនិមិត្តបំផ្លាញហ្នឹងគឺថាវាប្រងកាយវិបស្សនូប្រងកាយវិបស្សនូកិលេសគឺនៅពេលណាយើងឃើញនាមរូបច្បាស់ឃើញបច្ច័យរបស់នាមរូបច្បាស់ចូលមើលធម្មជាតិកើតឡុតហ្នឹងគឺចូលត្រៃលក្ខធម៌ហ្នឹងស្រាប់តែអកលេសដែលវាស្រាលស្ដើងភ្នែកហ្នឹងអាចមើលឃើញក្នុងមនោទ្វារឃើញឋានសួគ៌ឃើញឋានរូបឃើញភពផ្សេងផ្សេងឯងទៅកាន់ច្រឡំយកអាហ្នឹងថាជានិមិត្តធម៌ថាអាហ្នឹងជាមគ្គផលណាកាន់យកអាហ្នឹងជាមគ្គផលចិត្តស្ងប់ថ្លាសុខស្រួលអីកាន់យកអាហ្នឹងជាមគ្គផលហ្នឹងហើយអាហ្នឹងវិនិច្ឆ័យមសាទៀតណាជាមច្ឆាសតិមច្ឆាសតិកាន់យកខុសព្រោះវាអីព្រោះអាសតិរបៀបហ្នឹងគឺសម្បយុទ្ធជាមួយនឹងសកាយតធិហើយនឹងឧបាទានហ្នឹងហើយត្រូវលះចោលត្រឹមតែដឹងណាត្រឹមតែដឹងចៅចៅសមាធិហើយឃើញនេះឃើញនោះឃើញការប្រែប្រួលលើរាងកាយអីចេះតែមិនសេសួរមកណាសួរមកគឺថាត្រឹមតែដឹងដឹងហើយលះចោលវាមិនមែនមគ្គផលទេមគ្គផលពិតប្រាកដគឺបច្ចវេកណញ្ញាណមើលខ្លួនឯងមើលខ្លួនឯងអញកាលពីដើមខឹងប្រមាណឥឡូវវាថយប្រមាណព្រួយប្រមាណថយប្រមាណណាថយខឹងថយព្រួយថយខ្វល់ថយច្នែនថយឈឺចាប់ថយមួម៉ៅក្តៅក្ហាយឲ្យថយទៅថយទៅថយទៅអានោះមគ្គផលហ្នឹងហើយអស់ការប្រកាន់ហ្នឹងអីហ្នឹងអាយសាប់តាអញឃើញនេះអញឃើញនោះអញបានឃើញភពអញ្ចឹងចុះអីអានឹងមិនមែនជាមគ្គផលទេគឺជាការកាន់យកដោយមច្ឆាសតិណាសមាធិដែលប្រព្រឹត្តទៅជាមួយនឹងការនឿយណាយនិព្វតានិព្វតានឿយណាយណាឃើញទោសរបស់ខន្ធហើយជាមួយនឹងវិបស្សនាណារុញទៅលឿនណារុញទៅលឿនអញ្ចឹងបានថាមនុស្សដែលជួបទុក្ខជួបទុក្ខរកធម៌លះឃើញពោះនឿយណាយនឿយណាយហើយចាប់ចំដល់បាសនារុញវឹងហ្មងរុញវឹងទៅរោធរលះឃើញ
ដល់អ្នកអត់មានជួបទុកណាអត់បានជួបទុកសັບតែឲ្យពិចារណាពីទុកណាចិត្តនឹងវាចេះធាក់ថយធាក់ថយលុយដើរលេងទៅលេងបារក៏មានដើរផឹកស៊ីណាក៏មានទៅលេងស្រុកណាក៏មានលុយកាក់ការជួបជុំសັບបែបយ៉ាងហើយមកឲ្យអញពិចារណាឲ្យឃើញទុកហ្នឹងហើយប្រឡងតួកុនឆ្នាំ72ហ្នឹងហើយបងសេងបទុំយំអត់ចេញហ្នឹងហើយទឹកវិចារណានេះគាត់យំចេញលោកលីលីបនអឺលីធៀមតេងឲ្យឈរឈរឲ្យយំដើម្បីរើសតួមនោសញ្ចេតនាទឹកវិចារណានេះគាត់យំចេញសេងបទុំយំអត់ចេញទៅគេសួរថាម៉េចបានយំចេញនឹកឃើញកាយពីតូចម៉ែយកផ្ញើមួយយាយនឹកម៉ែផងឲ្យផងយាយវាយកំសត់យំចេញដល់បងសេងបទុំថារស់នៅមួយប៉ាម៉ាក់រស់នៅមួយប៉ាម៉ាក់គាត់ថាអ្វីដែលគាត់ចង់បានលើកលែងតែរបស់នៅក្រៅផែនដីបើថានៅលើផែនដីគាត់បានទាំងអស់យកបានទាំងអស់អញ្ចឹងវារកកន្លែងកំសត់អត់ឃើញយំអត់ចេញអញ្ចឹងគាត់ថាអ្នកដែលប្រតិបត្តិធម៌មានសេចក្តីសុខពេកឲ្យពិចារណាពីទុក្ខពិចារណាមិនចេញទេហ្នឹងប៉ុន្តែដល់ពេលហេតុបច្ច័យណាមួយមកប៉ះញាច់ញាច់ញាច់ហ្មងណាអស់ទ្រពគេបោកអស់អ្នកណាប្រត់ប្រត់ប្រត់សັດសង្ខារជាទីស្រឡាញ់អីគ្រប់គ្រប់គ្រប់ពិចារណាទៅរុញលឿនហ្នឹងហើយអាហ្នឹងហៅថាបច្ច័យណាបច្ច័យវារុញឲ្យកើតធរអញ្ចឹងអ្នកដែលបានជួបទុកអ្នកដែលបានជួបទុកណាមកសែបគប់រាប់អានធរនាំឲ្យបានសេចក្តីសុខកើនឡើងព្រោះការពិចារណាត្រូវពិចារណាត្រូវហើយនឹងប្រតិបត្តិត្រូវទៅវាធូរស្បើយការប្រកាន់ទុកកាន់តែធំប្រកាន់កាន់តែខ្លាំងទុកកាន់តែខ្លាំងដល់ធូរស្បើយការប្រកាន់ស្រាលទុកតាមនឹងទៅអញ្ចឹងគឺថាឃើញភាពនឿយណាយណាស់នឿយណាយនឿយណាយទុកព្រលឹមឡើងភ្ញាក់ឡើងធ្វើអីភ្ញាក់ឡើងដោះថ្មិញសម្អាតថ្មិញដដែលដដែលណាបើបានថ្មិញនឹងជាទៅមិនអីទេថ្មិញតកៅស៊ីទៀតឈឺហើមមុខហើមមាត់ណាដោះប៉ះទៅឈឺសពបែបចប់យ៉ាងហ្នឹងហើយរួយហើយក៏បន្ទោបង់បន្ទោបង់ហើយក៏រោអីស៊ីរោអីស៊ីហើយក៏ធ្វើការធ្វើការដដែលដដែលមួយថ្ងៃមួយថ្ងៃដដែលដដែលគួរឲ្យនឿយណាយណាគួរឲ្យនឿយណាយគឺនឹងភាពដដែលដដែលហ្នឹងណាហើយដល់ពេលមកចង់បានសេចក្តីសុខត្រូវធ្វើដដែលដដែលទៀតណាដដែលដដែលទៀតសិលដដែលដដែលសមាធិដដែលដដែលដើម្បីយកភាពដដែលដដែលទៅដួដដែលដដែលមុនហ្នឹងហើយអាភ្ញាក់ឡើងស៊ីធំឡើងមានប្តីប្រពន្ធក្រស៊ីធ្វើការចិញ្ចឹមកូនហើយងាប់ទៅហ្នឹងគឺវាធ្វើរាប់កាប់មកហើយតោះអញ្ចឹងត្រូវអាសិលសមាធិបញ្ញាហ្នឹងធ្វើរាប់កាប់ដែរដើម្បីដោះគ្នាដោះដួអាភាពដដែលដដែលហ្នឹងអញ្ចឹងឃើញភាពនឿយណាយនៅណាយហើយឃើញទោសរបស់ខណ្ឌណារូបនឹងជាកំណោកំណោភ្លើងគប់ដែលឆេះទាំងយប់ទាំងថ្ងៃឆេះទាំងយប់ទាំងថ្ងៃយាយយាយចាស់ទៅវេទនាស្រុតស្បូននោមអត់ចេញហ្នឹងហើយហើយឥឡូវនេះគេផលិតអាខោទាំងនោមមកអត់ផលិតខោទាំងនោមទេអាសពុតនឹងក្រៀមកកូតនឹងហូរអាចជាប់រហូតណាហូរអាចព្រោះអាស្បូននោះវាស្រុតវាទាញនឹងថងអាចថងនោមមកដែររៀកនោមរៀកអាចមកជាប់រហូតហ្នឹងហើយដល់មនុស្សប្រុសវិញចាស់ទៅរីកអាសិតសាច់ប្រូស្តាតផ្លោកកនោមនឹងនោមអត់ចេញនោមអត់ចេញដើរវេទនានោមអត់ចេញរីកទៅសកាត់ទៅលើអាផ្លូវបន្ទោបងលិមួកនឹងជួអត់ចេញណាហ្នឹងហើយហើយចាស់ចាស់ថាអូខំទៅហើយលោកចាស់ទៅបានសនុកណាខំពីក្មេងទៅចាស់ទៅសនុកសនុកទៅធ្វើបន់ពីក្មេងឲ្យហើយទៅចាស់ទៅគ្មានអីសនុកទេហ្នឹងហើយថាតែមិនស្រួលកូនចៅស្ដីឲ្យសពបែបសពយ៉ាងអារូបនឹងក៏
វាចាស់ទ្រុតទ្រោមសពបែបសពយ៉ាងថ្មិញក៏បាក់សក់ក៏ស្កូវតិចក៏ថ្លង់ភ្នែកក៏ងឹតខ្វាក់ខ្នងក៏កោងចុកដៃចុកជើងមកយប់មកយប់ចង់ងាប់ចង់រស់កញ្ញិញកញ្ញងដៃជើងអស់ណាហ្នឹងហើយហើយចឹងពិចារណាឲ្យឃើញនឿយណាយទោសរបស់ខណ្ឌណាជាមួយវិបស្សនាមើលត្រៃលក្ខធម៌ទៅឈានក្តីណាសមាធិក្តីឈានក្តីវិមោកក្តីសមាបត្តិក្តីដែលមានសង្កលេសសង្កិលេសនឹងប្រែថាគ្រឿងសៅមងដោយកិលេសពួកវានឹងឲ្យតែមានគ្រឿងសៅមងដោយកិលេសគឺថាបង្អោនទៅកាន់កាមរឿយរឿយជាសមាធិវិនិច្ឆ័យទៅវិញសមាធិនឹងរក្សាអត់គង់ទេនឹងវិនិច្ឆ័យទៅវិញហើយបើកាលណាឈានក្តីសមាធិក្តីវិមោក8នឹងគឺថាបានឈានហើយលះបន្តនឹងដាច់ទៅវិញណាសមាបត្តិក៏ដោយបើសិនជាចិត្តនឹងបង្អោនទៅកាន់កាមរឿយរឿយនឹងជាសមាធិវិនិច្ឆ័យទៅវិញសញ្ញានឹងមនសិការៈទៅកាន់កាមគឺសញ្ញាចងចាំអាកាមរិយៈនឹងឲ្យការគិតត្រេះរិះឈ្មោះទៅកាន់កាមនឹងឈានសមាធិអីដាច់អស់ការចម្រើនសមាធិការចម្រើនសមាធិមានជាលោកយៈនិងជាលោកុត្តរៈហ្នឹងហើយដូចយើងបានសាកមុនបានជម្រាបជូនហើយថារបៀបធ្វើសមាធិហ្នឹងហើយត្រូវសុំត្រូវសែបគប់សប្បុរសណាសែបគប់សប្បុរសរោអ្នកដែលចេះដឹងខាងសមាធិហ្នឹងណាកល្យាណមិត្តដែលគប់បីសែបគប់ហ្នឹងមានណាខ្លះណាកល្យាណមិត្តដែលគប់បីសែបគប់សុំកម្មដ្ឋានហ្នឹងមានណាខ្លះកាលនៅពុទ្ធកាលគឺទៅរោព្រះពុទ្ធណាស្វែងរកព្រះពុទ្ធចឹងបានមហាសទ្ធិសុតតៈឬក៏អនាថាបណ្ឌកសទ្ធិហ្នឹងគ្រាន់តែលើសូព្រះពុទ្ធកាលឡើងក្នុងលោកគាត់ត្រេកអរមែនទែនណាត្រេកអរមែនទែនហើយមិនអាចរងចាំឲ្យភ្លឺតន់ទេគឺដើរទៅរកព្រះពុទ្ធហ្មងដើរទៅរកព្រះពុទ្ធទាំងយប់ហ្នឹងឯងហ្នឹងឯងបានជួបព្រះពុទ្ធប្រអត់ព្រះពុទ្ធលោកបច្ចាណាមើលទៅឃើញដាក់ឃ្លាអីធ្វើអីដាក់ឲ្យអស់កិលេសណាបានរួចផុតចាកទុកព្រោះដំណើររបស់យើងគឺថាបញ្ចប់នៅពេលបរិនិព្វានគឺអស់ការប្រកាន់អស់លោភៈទោសៈមោហៈបានចប់ទុកបើថានៅតែមានទេនៅតែកើតទៀតហើយមកជួបរងទុក្ខទោសនៅក្នុងលោកនេះដដែលអញ្ចឹងថាទី1ព្រះពុទ្ធទី2មហាសាវកទាំង80ឬអសិទ្ធិមហាសាវកហ្នឹងហើយព្រះអរហន្តនឹងមានឈាន4ហើយនឹងចម្រើនវិបស្សនាទៅអស់កិលេសណាព្រះអរហន្តលោកមានចតុត្តឈានហើយលោកចម្រើនវិបស្សនាអស់កិលេសឃើញទេបច្ចៈហើយអស្ចារ្យណាស់គឺថាបច្ចៈថាមានឈាន4ហើយមានវិបស្សនាអត់ឃើញព្រះអរហន្តដែលទៅវិបស្សនាសុទ្ធទៅវិបស្សនាសុទ្ធហ្នឹងអត់ឃើញរាប់ចូលទេហ្នឹងហើយព្រោះតែកាលណាទៅសុំកម្មដ្ឋានពីព្រះអរហន្តដែលមានតែវិបស្សនាសុទ្ធលោកអត់មានកម្មដ្ឋានឲ្យអត់មានកម្មដ្ឋានឲ្យហ្នឹងអញ្ចឹងបានទៅរកអ្នកឈាន4ហើយវិបស្សនាទៀតបើរកមិនបានសោះចាំរកអនាគាមីរោសកតារោសោតាដែលបានឈានហ្នឹងហើយមិនមែនសោតាបានដោយការពិចារណាធម៌ទេហ្នឹងតើអ្នកបានឈានព្រោះបើកាលណាអត់មានឈានវាបាត់សមាធិបាត់ធម៌ព្រះបាត់ធម៌ព្រះយើងមើលបាត់ធម៌សង្គីនីការរើសសមាជិកមកប្រជុំបាត់ធម៌សង្គីនីរើសសិតតែអ្នកបដិសម្ពទា4ដែលមានសមាធិដែលមានឈានទៀតបាទចឹងយើងនាំគ្នាលើកដំកើងសមាធិឡើងវិញហើយលើកដំកើងឡើងវិញកុំជន់ឈ្លីធម៌ព្រះទៀតណាកុំជន់ឈ្លីធម៌ព្រះហ្នឹងហើយព្រះសមាធិនឹងព្រះសម្ដែងផ្ទាល់មាត់ហ្នឹងហើយកុំនិយាយថាចុះមានណាប្រអាប់សមាធិធ្វើទៅ
តែតែនិយាយពីសមាធិទឹកចុងក្រោយគឺអត់ចាំបាច់ធ្វើដដែលហ្នឹងហើយអញ្ចឹងលើកតម្លៃធម៌ឡើងវិញណាគឺធ្វើឲ្យត្រឹមត្រូវតាមធម៌បានដោះអាទុកនឹងបានហ្នឹងអឺហ្នឹងហើយសាដូចថាយើងសំដែងធម៌ព្រះធម៌ជារបស់ព្រះទេសំដែងធម៌ព្រះត្រូវខំធ្វើឲ្យត្រឹមត្រូវតាមធម៌ព្រះណាកុំសំដែងតិទ្ធិរបស់ខ្លួនទៅបកស្រាយបលំបកៅលើធម៌ព្រះហ្នឹងហើយហ្នឹងហើយខ្ញុំប្រកាសណាសូមបងអោនចិត្តណាឃើញដល់កន្លែងនេះសូមបងអោនចិត្តគោរពខមាទោសចំពោះព្រះធម៌ដែលបានយកធម៌ព្រះមកបរៀនហើយក្រែងលោបានពោលខុសលើសលួសត្រង់ណាក៏សូមព្រះធម៌មេត្តាអភ័យទោសលើកលែងទោសឲ្យខ្ញុំកាណានឹងខំប្រឹងប្រែងដើម្បីរៀនត្រឹមត្រូវតាមធម៌បងអោនចិត្តទៅគោរពឲ្យច្បាស់លាស់គេថាអន្តៈរបស់ខ្ញុំហ្នឹងគឺអន្តៈនៅលើភាសាបាលីហ្នឹងឯងអត់សូវចេះបាលីឯងយើងរៀនវិជ្ជាសាស្ត្រឲ្យទៅទៅរាប់អានគោរពរាប់អានពធរអញ្ចឹងពិបាកជាងគេបន្តិចយើងយល់ពីដំណើរធម្មជាតិប៉ុន្តែពេលយកមកពោលត្រឹមត្រូវតាមធម៌ប៉ុន្តែយ៉ាងណាក៏ដោយគឺបដិញ្ញាចិត្តបដិញ្ញាចិត្តពោលឲ្យត្រឹមត្រូវតាមធម៌ធម៌ជាធម៌របស់ព្រះទេហើយយើងយកមករៀនយកមកគោរពតាមហេតុអីយើងទៅធ្វើខ្លួនឲ្យមានទោសក្នុងធម៌ទៅសំដែងតិទ្ធិខ្លួនឲ្យខុសធម៌ឲ្យមានបាបនៅក្នុងធម៌ហ្នឹងហើយនិយាយត្រឹមត្រូវតាមធម៌ទៅបធម៌សំដែងមិនមកទាំងអស់មករៀបរយមកណាកុំឲ្យខុសធម៌មិនរបស់យើងទេកុំច្រឡំថារបស់យើងរៀនចុះឡើងចេញអញរកឃើញធម៌ហ្នឹងហើយផ្លាត់ស្ងៀតច្រើនគ្នាណាស្ដាប់ទៅរាល់ថ្ងៃនេះអសន្នធំហ្មងហ្នឹងជាមហាចោលក្នុងសាសនាសុទ្ធសាធបាទយករៀនធម៌សពគ្រប់ទៅអញរកឃើញធម៌កុំសត់ណាហើយបានជាព្រះអរហន្តលពងលពីវិញទឹកពេញដៃអរហន្តជំនាន់ថ្មីគេនោះប៉ះអត់បានទេប៉ះតាមជេរតាមបញ្ចោដល់ផ្ទះឡើងហើយបានព្រំបានអីអព្រំធម្មតាទេព្រោះព្រំដាច់ឈៀនមកដាច់ឈៀនពីនោះមកវាធ្លាក់មកមនុស្សណាហ្នឹងហើយប៉ុន្តែពើមែនតែនទៅបងអូនបើព្រំស៊ីណែតណាស្មាតោសយ៉ាសើទៅតែមិនយើងវាសម័យពុលយ៉ាងហើយណាហ្នឹងហើយពីដើមថាអត់ខ្លួនទេណាអត់ខ្លួនអស់ចុះឡើងយឡើងផ្្លាត់ស្នៀតចេញខ្លួនជាព្រំមកហើយអ្នកអត់ខ្លួនលែងធ្វើអីក៏មានអូច្បោកច្បាល់ពេញហ្នឹងចុះថាអស់គុណក្រុមជំនុំបត្រៃបិដកខ្មែរណាសូមក្រាបបង្គំជូនបនក្រុមជំនុំបត្រៃបិដកខ្មែរមានលោកតាជួនណាតលោកតាល្វីអែមលោកតាហួតតាតលោកតាអ៊ំស៊ូទាំងអស់ក្រុមជំនុំបត្រៃបកបដកខ្មែរដែលលោកបានរៀបរៀងទុកជាមរតកដល់កូនខ្មែរកំឯងទាំងបែកខ្មាំយ៉ាងណាទេទាំងប្រមាណ1000សាសនានិកាយនៅពុទ្ធសាសនានៅខ្មែរបើម្លឹងខាងធម្មជាតិក៏ទៅតាមធម្មជាតិទៅហ្នឹងហើយហ្នឹងហើយគឺថារសែបគប់អ្នកបានសោតតាហើយបានឈានរឿងបានជាអរិយបកុលហ្នឹងបើលោកសង្ឃអាចនិយាយប្រាប់គ្នាលោកព្រោះដើម្បីកុំឲ្យមានការប្រមាទណាលោកសង្ឃអាចប្រាប់គ្នាលោកបានអត់ខុសអាបាត់ទេកុំចេះថាធ្វើបាបលោកហ្នឹងហើយហើយតែលោកសង្ឃមិនអាចប្រាប់ប្រសាអបាសបាសិកាបានទេបាទពួកកាណាប្រាប់ទៅពួកយើងនៅមានកលេសសម្រុកទៅធ្វើបន់មួយលោកគួរតលោកដាច់អរិយបកុលធ្លាក់មកវិញអស់អញ្ចឹងយើងវាប៉ិនកោពូនណាស់ឲ្យតលើសូលបីហ្នឹងទៅហ្នឹងហើយបានអរិយបកុលសម្រុកទៅដើម្បីបានបន់ណាដើម្បីបានបន់យើង
ចឹងលោកសង្ឃអាចប្រាប់លោកសង្ឃគ្នាឯងបានតែមិនអាចប្រាប់ឧបាសកឧបាសិកាឧបាសកឧបាសិកាគណៈបានជារីបុគ្គលអាចប្រាប់គ្នាឯងបានបាទប្រាប់គ្នាឯងបានហ្នឹងហើយប្រាប់ទៅយើងក៏មិនមែនចេះតែជឿដែរយើងមើលដែរបើក៏មកអញមកពីព្រំអញស្អីណាបាននេះបាននោះហើយស្រាប់តែរអរឿងគេរអរឿងឯងឆ្លោះគេឆ្លោះឯងប៉ះមិនបានណាហ្នឹងហើយធ្វើផុតចិត្តណាផុតចិត្តចុះឡើងចុះឡើងស្រាប់តែប៉ះទៅនៅក្រោមចិត្តទៀតត្រឹមតែផុតចិត្តតាមរអរឿងឯងប្រកាច់ប្រកិនអាហ្នឹងយើងដឹងហើយវាយតម្លៃមេត្រដ្ឋានវាយតម្លៃគឺទៅលើសិលហ្នឹងឯងលើសិលទៅលើការអប់រំចិត្តណាហ្នឹងហើយមើលអាកម្រិតរបស់គាត់នឹងដើម្បីថាជារៃបកុលយើងមិនចេះតែជឿទេនឹងអញ្ចឹងរោសោតាអ្នកបានឈានបន្ទាប់មករោអ្នកត្រត្រង់3ដក3ហ្នឹងហើយអ្នកដែលចេះ3ដកទាំង3ហ្នឹងខ្សែគប់ដើម្បីសុំកម្មដ្ឋានព្រោះកាលណាគាត់ចេះ3ដកទាំង3ហ្នឹងសូម្បីតែគាត់មិនបានធ្វើធរក៏ដោយក៏គាត់អាចយល់ដែរយល់បានយល់បានឧទាហរណ៍ស្បតែគាត់ដាក់មកសើចសប្បាយដាក់ថាអូខ្ញុំសមាធិយប់មកខ្ញុំបានខូចពលូខូចស្អីអូយស្អាតស្អាតលោកនេះរោប្រៀបគ្មានអ្នកចេះបិដកថាអ្នកអាបានរៀបនឹងខុសហើយត្រឹមតែដឹងទៅកំកាន់យកកាលណាសតិរលឹកថានឹងជាខ្លួនបានគឺជាមិច្ឆាសតិគាត់ដឹងគាត់ប្រាប់ហើយហ្នឹងហើយអញ្ចឹងឯអាការសែបគប់ហ្នឹងសំខាន់ណាស់សែបគប់ខុសខុសហ្មងណាខុសកែមិនឡើងទាញមិនមកហ្មងហ្នឹងហើយខ្ញុំមានចៅស្រីម្នាក់ប៉ិនថាទៅយើងចង់ប្រុសគាត់គាត់ក៏ចង់ប្រុសយើងព្រោះដោយសារតតិណាហ្នឹងហើយកំសត់កំរមួយគ្នាសត្វតបែកទៅតាមនោះឆ្កុយឆ្កុយទៅធ្វើផុតចិត្តអត់ខ្វល់អត់អីណារហូតលែងមើលកូនលែងមើលចៅអីទាំងអស់បដោយប្រលែងចោលមកទំហឹងហ្នឹងហើយលែងខ្វល់អីទាំងអស់ធ្វើឲ្យផុតចិត្តធម្មតាអញ្ចឹងទេរស់នៅជាមួយបញ្ហាមួយគ្រួសារធម្មតាណាដោះស្រាយតាមផ្លូវចិត្តឲ្យបានត្រឹមត្រូវហើយសែបគប់គ្នារាប់ឆ្នាំមកសែបទៅពេលទៅប៉ះចានិស័យចាស់នឹងវាក្របអត់ដឹងណាយើងមើលអត់ឃើញនេះវាក្របចាស់អាអបនិស័យចាស់នឹងនៅក្របដល់ពេលជួបមើលយើងអត់សូវដោះដាលទេសែបទៅជួបកន្លែងខុសម៉ែចេញវាវមកហ្មងហាចេញវាវទាំងអស់មកហ្មងតែចង់ប្រុសពេកថាគាត់ប្រុសយើងវិញអញ្ចឹងអាការសែបគប់នឹងសំខាន់ណាស់កុំសន្សំនិស័យខុសណាសន្សំនិស័យខុសកណាយើងព្រោះការសន្សំអបនិស័យឬអបនិស្យបច្ច័យជាបច្ច័យមួយនាំទៅស្អីមួយណាអរិយបុគ្គលខ្លះគ្រាន់តែលើកដៃអត់យល់អីទាំងអស់ឃើញព្រះចែតដីរបស់ព្រះសម្មាសម្ពុទ្ធលើកដៃសំពះពីចង្ងាយចាប់ផ្ដើមពីប៉ុណ្ណឹងជាអបនិស្យបច្ច័យជាបច្ច័យរុញមកបានជាព្រះអរហន្តនៅកັບព្រះពុទ្ធយើងហ្នឹងអញ្ចឹងការសែបគប់ខុសសន្សំខុសគ្រោះថ្នាក់ណាស់ឃើញបងទៅជួយខាងព្រះគ្រីស្ទណាមើលប្រយ័ត្នចិត្តមែនតើជួនកាលវាមកអញ្ញែអញ្ញៃណាពេលជាតិតាមមួយក្រោយមកវានាំរុញយើងអញ្ញែអញ្ញៃបាទជួបអឺវាមករាំងស្ទះរាំងស្កាត់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយវាមករាំងស្កាត់មគ្គផលយើងហ្នឹងហើយរាំងស្កាត់បញ្ហារបស់យើងឲ្យអន្ទះអន្ទែងឲ្យកពុពុជួនកាលស្រាប់តែអានិស័យចាស់ហ្នឹងវាផ្សំមួយជួបអាកន្លែងខុសពឹបទៅប្រយបដ ாய் ទៅប្រយបាទអាហ្នឹងអបអានិស័យចាស់របស់យើងខ្លាំងខ្លាំងខ្លាណែម្សិលម្សិលមិញចៅមិញសៀងផុសមកគាត់បួស8ឆ្នាំបួស8ឆ្នាំហើយគាត់ដូរទៅជឿព្រះគ្រីស្ទណែទៅជឿព្រះគ្រីស្ទអាហ្នឹងបួសគាត់ដើរបិណ្ឌបាតយកតែបាយស៊ីហ្នឹងហើយអត់បានរៀនអីច្បាស់លាស់
ណាវាមានចំណុចល្អនិងចំណុចអាក្រក់ដូចគ្នាហ្នឹងហើយហើយវាត្រូវតាមអធិស្ឋានមិនថាគេខុសទាំងស្រុងទេណាហ្នឹងហើយមិនគេខុសទាំងស្រុងទេគឺថាវាមានផ្នែកល្អផ្នែកអាក្រក់គេជួយប៉ុន្តែតួសកាយតធិក្នុងឧបាទានគឺពេញទំហឹងអត់មានភ្នាក់រលឹកលះទេអត់មានសោះហ្មងសូម្បីតែមហាយានខាងយើងនោះក៏អញ្ចឹងដែរមហាយានខាងយើងសកាយតធិពេញទំហឹងអត់មានប្រយុទ្ធលះទេហ្នឹងហើយអញ្ចឹងវាអញ្ចឹងបានលោកម្ចាស់ហឹមមន្ទឿនលោកមានធរណិកាពិភពមាមកថាឃើញមហាយានចូលមករៀនច្រើនណាស់ពួកឃើញផ្លូវរបស់ខ្លួនវាអត់ត្រូវអត់រួចចាក់ទុកនៅតែខឹងនៅតែឆ្លោះនៅតែប្រកាន់កັບចាក់គ្នាហ្នឹងហើយដល់មកថាធរវិទ្យគឺថាប្រយុទ្ធដាក់ប៉ាប់ហ្នឹងគឺប្រយុទ្ធជាមួយខ្លួនឯងហ្នឹងហ្មងលះការប្រកាន់លះកាលណាវាអស់ការប្រកាន់វាអស់ចំនួនហើយហ្នឹងហើយបើកាលណាធ្វើធွာខាងយើងធ្វើធွာឲ្យសត្វប្រមានឆ្លោះតោះតែងនេះអាហ្នឹងមកឲ្យប៉ាទៀនហ្នឹងតាចកាយតិហ្នឹងតាប្រយុទ្ធជាមួយអាហ្នឹងស្រាលស្ដាងទៅលែងមានចំនួនលែងមានទំនាស់ហើយអាហ្នឹងក៏ជាមូលហេតុមួយដែលព្រះពុទ្ធសាសនាចាប់ដើមកើតឡើងវិញនៅភូមានៅស្រីលង្កានអង់គ្លេសក្រោយសង្គ្រាមលោកលើកទី2អង់គ្លេសបោះសម្អាតឆុងហ្មងអស់ហ្នឹងហើយហើយចង់ចូលរៀនណាក្មេងៗចង់ចូលរៀនតើដាក់តកូលចនភីតធើអីណាចេមអីនោះលែងអីបណ្ណៈកັບស្អីស្អីឈ្មោះដើមលែងមានហើយហ្នឹងហើយចង់បំបត្តិពុទ្ធសាសនាចោលសណាងល្អអត់ទៅបានរកឃើញនៅមហាវិហារចម្លាក់ថ្មម៉ាបចម្លាក់ថ្មម៉ាបនៅភ្នំមកឃើញអង់គ្លេសកំតិចចោលអស់ហ្នឹងហើយលោកសង្ឃស្រីលង្កាមានតែមួយអង្គគត់ដែលរួចរត់រួចចូលទៅភូមាដល់ពេលក្រោយមកពីអង្គនៅអង់គ្លេសបង្កើតអង្គការអន្តរសាសនាបង្កើតឡើងលោកចូលតស៊ូមតិភ្លាមចូលតស៊ូទាមទារឲ្យពុទ្ធសាសនាកើតឡើងនៅស្រីលង្កាវិញដល់អញ្ចឹងអង្គការនឹងចាប់ផ្ដើមប្រជុំឲ្យសាកសួរសួរចម្លើយគឺថាដោយម្ដេចហៅថាសន្តិភាពពិភពលោកហើយនឹងរមូលហេតុដើម្បីបង្កើតសន្តិភាពពិភពលោកលោកមកអង្គនឹងនិយាយឈ្នះអង្គប្រជុំឈ្នះទាំងអស់ខាងសាសនាគ្រីស្ទគេនិយាយមកលោកចាប់បានសត្វសកាយតិទាំងអស់ដល់លោកដាក់លះប្រាវលះអាហ្នឹងគឺសង្គ្រាមទាំងអស់បញ្ហាទាំងអស់កើតពីសកាយតិទាំងអស់ការប្រកាន់មាំប្រកាន់ខ្លួនហ្នឹងឯងវាជាមូលហេតុនៃបញ្ហាដល់ពេលលោកអស់លោកលះប្រាវទៅអាគេតេះដៀលមកក៏ធ្វើងើយស្មៅជាប់រហូតបានអង្គការអន្តរសាសនាហ្នឹងព្រមឲ្យស្រីលង្កាបង្កើតសាសនានៅលង្កាឡើងវិញបាទចឹងគឺថាយើងមើលសាសនាទាំងអស់សត្វសកាយតិនៅទាំងដុលអញ្ចឹងបានចម្លើយសំនួរចម្លើយចុងក្រោយដែលសុភ័តតៈសួរចំពោះព្រះសម្មាសម្ពុទ្ធថាអរិយបុគ្គល8ពួកហ្នឹងមានក្រៅពុទ្ធសាសនាដែរអត់បើមានក្រៅខ្ញុំកណាព្រះអង្គប្រិនពៀនទៅកណាទៅរកសាសនាផ្សេងហ្នឹងហើយបានព្រះអង្គថាអត់មានទេអត់មានតតែសោះអរិយបុគ្គល8ពួកហ្នឹងគឺថាអត់មានក្នុងក្រៅពុទ្ធសាសនាទេបានក្រាបថ្វាយបង្គំពឹបសំកម្មឋានភ្លាមហ្នឹងព្រោះតែគ្មានអរិយបុគ្គល4ពួក8ពួកហ្នឹងទេអត់រួចចាក់ទុកទេអត់រួចចាក់ទុកដាច់ខាតហ្នឹងហើយអរិយបុគ្គលហ្នឹងសំខាន់គឺប្រយុទ្ធលះសកាយតិហ្នឹងឯងហ្នឹងហើយហើយសាសនាក្រៅសាសនាដែលបានឈានគឺមានព្រហ្មញ្ញសាសនាទេហ្នឹងព្រហ្មញ្ញសាសនាដែលមានបានឈាន8អីចឹងគឺថាយើងកល្យានមិត្តដែលយើងត្រូវសែបគប់គឺថាអ្នកត្រួតត្រង់បីដក3ដែលហើយទៅអ្នកត្រួតត្រង់បីដក2ដែលហើយទៅសូម្បីតែ1បីដកណាចេះតាវិន័យ1ក៏រួចខ្លួនដែរតាសោត1ក៏រួចខ្លួនដែរតាវិធម1ក៏រួចខ្លួនដែរហ្នឹងបីដកតែ1
អ្នកជំនាញក្នុងប្រសូតតែមួយណាណាជំនាញយល់ច្បាស់ពីពុទ្ធិកាយល់ច្បាស់ពុទ្ធិកាព្រោះពុទ្ធិកាឃ្លាណាក៏មានសិលសមាធិបញ្ញាក្នុងនោះដែរឃ្លាណាក៏មានសិលសមាធិបញ្ញាក្នុងនោះដែរហ្នឹងហើយចូលធ្វើចិត្តឲ្យចូលធ្វើតែបុណ្យចូលកុំធ្វើបាបកសិលចូលធ្វើតែបុណ្យសមាធិចូលធ្វើចិត្តល្អផូរផង់វិបស្សនាឃ្លាណាព្រះអង្គនិយាយគឺនឹងផ្សិលសមាធិក្នុងនឹងទាំងអស់ហ្នឹងហើយអញ្ចឹងច្បាស់ប្រសូតណាមួយឲ្យច្បាស់ជំនាញក្នុងអដ្ឋកថាជាអ្នកគោរពវិន័យណាជាអ្នកគោរពវិន័យក្នុងពុទ្ធសាសនាច្បាស់លាស់ព្រោះវិន័យក៏ឲ្យរួចចាក់ទុកដែរណាវិន័យក៏ឲ្យរួចចាក់ទុកដែរលះកិលេសក្រោតក្រៀតបានហើយជាពហុសោតណាអ្នកចេះដឹងច្រើនចេះដឹងច្រើនដូចខ្ញុំអញ្ចឹងស្មាតោះមែនថាអួតនិយាយទៅចេះតែកាលអត់តន់យល់ធរខ្ញុំឆ្ងល់ថាបញ្ហារបស់ខ្លួនឯងហ្នឹងវាមកពីស្អីអត់តន់យល់ធរអីទេហ្នឹងហើយហ្នឹងហើយអញ្ចឹងទាញតាប់លោមកដេមកត្រេមើលអាណាបខំមកអញយកប្រពន្ធអញហ្នឹងហ្នឹងហើយស្ដាប់ឮគេពួកម៉ាក់អីថាតារៀនចប់ពីរោប្រពន្ធលន់អស់អញត្រូវតារោដែរអញមានអាណាមកបខំអញដល់បានប្រពន្ធមកឆ្លោះគ្នាអត់ឈប់មកពីអីឆ្លោះហ្នឹងចង់ឲ្យគេធ្វើដូចចិត្តហ្នឹងហ្នឹងហើយវាមិនព្រមធ្វើនេះតាមអញចង់ធ្វើអញ្ចេះអញចង់ធ្វើអញ្ចោះចង់ដាក់មួយចង់ឲ្យគេធ្វើតាមចិត្តដេញចុះដេញឡើងកាលនោះអត់ទាន់រៀនធម៌ទេតែនិស័យចាស់មិនមែនថាអត់នេះបដិសេធទេគឺថានិស័យចាស់វាជំរុញឲ្យយើងចេះគិតអញ្ចឹងណាដេមកត្រេចុះឡើងឃើញអញហ្នឹងហ្មងមានទុកខ្លួនឯងហ្នឹងហើយហ្នឹងហើយមកពីខ្លួនឯងទាំងអស់ហ្នឹងហើយអញ្ចឹងគឺថាជាពហុសោតដល់ហើយទៅប្រចារណាទៀតថាពេលដែលយើងចេះតែចង់បានចង់បានអញ្ចឹងបរិយាចំណងហ្នឹងបរិយាចំណងហ្នឹងដល់ហើយតាំងចំណងទៅកន្លែងខ្លះវាបង្កើតបញ្ហាអញ្ចឹងខំប្រឹងដោះស្រាយបញ្ហាហ្នឹងទុកកើតមកពីអាដំណោះស្រាយហ្នឹងទាំងអស់ហ្នឹងហើយដល់អញ្ចឹងទៅហើយដែលជីវិតពិតទៅត្រូវការត្រឹមតែបាយហើយខ្យល់ដង្ហើមសោះហើយយើងទៅពង្រីករហូតដល់ចង់ងាប់ចង់រស់ខ្លួនឯងហ្នឹងហើយអញ្ចឹងជាពហុសោតអ្នកចេះដឹងច្រើនមិនងាយដើរផ្លូវខុសទេប៉ុន្តែនិយាយអញ្ចឹងថាបានអ្នកដែលរាល់ថ្ងៃនេះចេះសម្បើមណាស្ដាប់ទៅចេះប៉ុន្តែចេញអាក្លេមកផ្លាត់ស្នៀតច្រើនដោយខាងធ្វើឲ្យផុតចិត្តអញ្ចឹងមានការអីធ្វើឲ្យផុតចិត្តផុតគំនិតធ្វើឲ្យតែផុតចិត្តទៅមុននឹងយើងខឹងមុនយើងខឹងគឺយើងមានចិត្តស្ងប់មួយសិនណាចិត្តស្ងប់មួយសិនអុបិខាមួយសិនដល់តែពេលខឹងយើងលោតផ្លប់ចូលមួយកំហឹងប្រឡូកមួយកំហឹងបណ្ដោយអត់ចេះថយមកកន្លែងដើមសួរថាអត់ចេះថយមកនឹងថយងាយណាស់ហីបើខាងនោះវាចាប់កបិតហើយអញក៏ចាប់ដែរនេះថយឲ្យវាទម្លាក់កបិតអញទម្លាក់កបិតដែរកើតទេអត់ទេតើតន់សំមិនមែនទេអញ្ចឹងការធ្វើឲ្យផុតចិត្តហ្នឹងអាមធ្យោបាយធ្វើឲ្យផុតចិត្តហ្នឹងយ៉ាងម៉េចតើសួរមជួបាយធ្វើផុតចិត្តហ្នឹងកលាវល់វល់បណ្ដោយអត់មានមិត្តឋានមានអីច្បាស់លាស់គោលការណ៍ច្បាស់លាស់ដោយព្រះសម្មាសម្ពុទ្ធទេហ្នឹងហើយអត់មានពង្រឹងអីទេណាលោកអាចារ្យលោកគ្រូណាហ្នឹងហើយអស់ពីហក់លោតរំចុះឡើងចុះឡើងវាទៅទាញកំភ្លើងបាញ់ញងាប់លាន់អស់ដោយសារតែគ្មានវិន័យអីច្បាស់លាស់ហ្នឹងឯងហ្នឹងហើយអញ្ចឹងគឺថាអ្នកចេះដឹងច្រើននឹងតើតដឹងត្រូវទៀតយើងទៅសែបគប់ចំមកដឹងខុសនឹងគ្រោះថ្នាក់បណ្ដោយណាប្រាក់តោខោសាដើម្បីកើតសមាទិដ្ឋិគឺមានប្រាក់តោខោសាហើយនឹងយោនិសោមអ្នកសការៈស្ដាប់ហើយយកមកគិតស្ដាប់នឹងត្រូវស្ដាប់អ្នកនិយាយត្រូវទៀតណាស្ដាប់គេនិយាយនឹងវាត្រឹមត្រូវហើយយកមកគិតឲ្យឃើញត្រូវហ្នឹងហើយព្រោះអ្នករៀនបៃតង
ហើយនៅតែកើតយល់ខុសទៅលើបៃដកហ្នឹងទៀតណាយល់ខុសទៅលើបៃដកហ្នឹងហ្នឹងហើយអញ្ចឹងមិនថាពហុសូទាំងអស់ស្អែជួយយើងរួចខ្លួនទេពហុសូនឹងប្រែថាអ្នកចេះច្រើនអ្នកចេះច្រើនចេះច្រើនតើត្រូវតំណងទៀតដោយតាងការមិនតាន់ចេះធွာអញ្ចឹងតានៅឃើញថាមកពីយើងនឹងវាច្បាមគ្រប់កន្លែងទាំងអស់ណាហ្នឹងហើយកាងវាស្អីស្អីច្បាមកាំងពេកហើយតែតាមពិតទៅពេលងាប់ទៅចប់ឆឹងតែទេហ្នឹងហើយអត់បានអីទៅសោះឲ្យខំប្រឹងច្បាមម្លឹងម្លឹងឲ្យហត់ខ្លួនអត់ប្រយោជន៍ហ្នឹងហើយដល់យល់ច្បាស់អាហ្នឹងដល់ពេលមកមើលធွာម៉ែត្រូវតាដាក់ប៉ាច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 ់ត្រូវទៅប្រយហ្មងអានេះទៅសាបនចាស់ធ្លាប់អំសំការគិតនឹងយូរហើយដែលវាចេះផុសមកឲ្យយើងគិតត្រូវអញ្ចឹងគឺថាការចម្រើនសមាធិចម្រើនតាមបែបលោកយធម៌លោកយធម៌យ៉ាងណាក៏ដោយសមាធិក្នុងពុទ្ធសាសនាត្រូវតែមានសិលត្រូវតែមានសិលជួយបីនៅក្នុងលោកយៈក៏ដោយគាត់ថាសិលនឹងវាដាច់ចុះដាច់ឡើងអញ្ចឹងទៅហើយជំរះសិលល្អហើយសំធ្វើសមាធិហ្នឹងហើយដល់លោកុត្តរៈហ្នឹងលោកស្អាតសិលហើយសិលលោកយល់ច្បាស់លោកស្អាតហើយលោកបានអបនាសមាធិហើយបានលោកចម្រើនវិបស្សនាតំដាប់កលាស់បាទហើយហ្នឹងហើយយើងចូលសមាធិសមាធិមានអារម្មណ៍40ណាមានកម្មដ្ឋាន40កម្មដ្ឋាន40សមាធិហ្នឹងមានកម្មដ្ឋាន40ក្នុង40ហ្នឹងចែកចេញជា2ក្រុមគឺសពតថកម្មដ្ឋាននិងបរិហារយកម្មដ្ឋានកម្មដ្ឋាន40ហ្នឹងចែកជា2ក្រុមធំធំគឺសពតថកម្មដ្ឋានគឺកម្មដ្ឋានហ្នឹងត្រូវគ្រប់ចរិតទាំងអស់ហ្នឹងត្រូវគ្រប់ចរិតទាំងអស់ហើយនឹងបរិហារយកម្មដ្ឋានវាត្រូវ37ទៀតហ្នឹង37ទៀតហ្នឹងគឺត្រូវតាមចរិតត្រូវតាមចរិតអញ្ចឹងយើងដឹងហើយថាអានាបានុស្សតិហ្នឹងវាផលផុសគ្រប់ទីកន្លែងណាគ្រប់ទីកន្លែងខេត្តណាក៏ធ្វើអាហ្នឹងហើយមជ្ឈមណ្ឌលវិបស្សនាធំធំក៏ធ្វើអាហ្នឹងហ្នឹងហើយមិនដូចជាមជ្ឈមណ្ឌលផអោផអោផអោរបស់ភូមាទេតែធ្វើទាំងកម្មដ្ឋាន40ណាកម្មដ្ឋាន40ព្រោះអាចារ្យអ្នកឲ្យកម្មដ្ឋានហ្នឹងសត្វមានកម្រិតកំពូលទៀមផុតណាសត្វនៅតាមអ្នកប៉ាន់ប្រមាណដែលបានទៅសត្វអនាគមីគឺលោកចេះចេះណាស់ចេះទាំងទ្រឹស្ដីទាំងការប្រតិបត្តិហ្នឹងបើមានពេលតស៊ូទៅភូមិមានបាន3ខែទៅនៅសំណាក់ផ្អោកល្បីល្បាញពេញពិភពលោកហើយគេធ្វើកម្មដ្ឋានទាំង40គ្រប់ក្រុមណាធ្វើអីទាំងទៅតាមចរិតរៀងៗខ្លួនដល់យើងនេះខេតណាឃុំណាក៏ណាប៉ាដែរយើងដឹងថាណាប៉ាវាត្រូវតាមចរិតគឺតាមចរិតទេគឺមោហចរិតចរិតអ្នកគិតច្រើនរៀងមាយបានត្រូវណាប៉ាអញ្ចឹងអ្នកដែលទៅធ្វើណាប៉ាមានភាគរយយ៉ាងហោចណាស់ក៏ 30% ដែរអត់ត្រូវធ្វើអត់ត្រូវអត់បានស្ងប់សោះណាអត់បានស្ងប់សោះអត់ស្បើយកាចស្បើយខឹងស្បើយខ្វល់សោះនៅតែខ្វល់លើដើមអាហ្នឹងរកម្មដ្ឋានផ្សេងទៀតឬក៏កើតការជាប់ខ្យល់អីខ្លាំងពេកណាកើតការជាប់ខ្យល់ខ្លាំងពេកមានឧបសគ្គខ្លាំងពេកក្នុងការប្រតិបត្តិហ្នឹងហៀទៅຫມត់ជោកអាវបកាច់តឹងខ្យល់ដង្ហើមបកាច់ងោកណាពេលចិត្តសងស្ងប់កាច់ដៃកាច់ជើងទន់ដូចគេរាំរបាំអប្សរាអញ្ចឹងក៏មានណា
បើថាទៅតាមផ្លូវដឹងមិនរួចមកពីយើងកម្មដ្ឋាន40ចែកជាសពតកម្មដ្ឋានត្រូវគ្រប់ចរិតណាត្រូវគ្រប់ចរិតទី1មានអីមានមេត្តាមរណានិងអសុបយើងផ្សាយមេត្តាមួយខែពីរខែទៅផ្សាយមេត្តាដើម្បីបធូរធម្មពលអវិជ្ជមានគឺកម្មអកុសលដែលមានក្នុងខ្លួននឹងឲ្យវាធូរចុះទៅសាងអារម្មណ៍ផ្សាយចេញផ្សាយសេចក្តីស្រឡាញ់ចេញទៅណាចំពោះសពសត្វណាផ្សាយមេត្តានឹងមានផ្សាយចំពោះខ្លួនឯងណាសូមអាត្មាអញបានសេចក្តីសុខរួចផុតពីទុក្ខអហង្ខសុខិតោហោមិនិទុក្ខោហ្នឹងហើយផ្សាយឲ្យខ្លួនឯងហើយមានចៅម្នាក់អីតវ៉ាមួយតាថ្ងៃមុនគេថាមកពីចៅអត់ទាន់បានមើលសពគ្រប់ចៅសកតយកអរិយសច្ច4ហ្មងចៅសកតយកអរិយសច្ច4ចៅវឹកហាត់ឲ្យព្រមគាត់គឺថាមានបញ្ហាកូរ៉ូណាអញ្ចឹងយើងបួងសួងអធិដ្ឋានថាសូមឲ្យបានរួចផុតពីទុក្ខណាកំបីមានណាកំបីមានការព្រាត់ប្រាស់កំបីមានគាត់ចាប់យកអាពាកតានិយាយអាកំបីមាននឹងមកថាមកពីតាអត់យល់អរិយសច្ច4មានរូបមានទុកដាច់ខាតត្រូវតែមានទុកដាច់ខាតត្រូវតែមានការព្រាត់ប្រាស់ហ្នឹងហើយការព្រាត់ប្រាស់ទុកអីហ្នឹងហ្នឹងហើយគាត់ព្រមតាមហ្នឹងគឺអត់ខ្វល់ទេហ្នឹងហើយការអធិដ្ឋានចិត្តនៅក្នុងខាការផ្សាយមេត្តាព្រះលោកមានប្រហាត់ណាព្រះមានប្រហាត់ក្រុងវេសាល័យរាជគ្រឹះហីបងដែលកើតទុរភិកកើតវេសាល័យណាក្រុងវេសាល័យពេលហ្នឹងកើតមហន្តរាយណាអមនុស្សបៀតបៀនហើយនឹងគ្រោះទុរភិកហើយនឹងឯគ្រោះឧបទ្រពចង្រៃហិនហោចក្នុងស្រុកព្រះលោកសំដែងព្រះបរិទ្ធចម្រើនព្រះបរិទ្ធអនុញ្ញាតឲ្យចម្រើនព្រះបរិទ្ធកំចាត់គ្រោះឧបទ្រពចង្រៃនឹងបានហើយដល់ពេលឥឡូវយើងចម្រើនព្រះបរិទ្ធមហោមហែនៅតែដល់អញ្ចឹងចង់លែងជឿតាមពិតគឺការជំនន់ព្រះសម្ដែងព្រះបរិទ្ធសិតតែជាអ្នកបរិសុទ្ធដោយសិលហើយអ្នកមានឈានអ្នកមានឈានអាចហៅភ្លៀងក៏បានហៅផ្គរក៏បានហៅពពកហៅអីក៏បានហ្នឹងដល់អញ្ចឹងអ្នកអស់នឹងសម្ដែងគឺមានមហិទ្ធិឫទ្ធិណាស់តែពេលពួកយើងសិលអត់ទាំងសុទ្ធផងហ្នឹងសូត្រព្រះបរិទ្ធនឹងចង់មើលតែស្រោមសម្បត្តិបានលុយប៉ុន្មានដល់អញ្ចឹងទៅវាអត់មានបរិសុទ្ធយើងកំឡុងចិត្តអត់ខ្លាំងណាវាសាបរលាបទៅតាមហ្នឹងឯងបាទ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 រតនសូត្រតល់តែម្ចាស់ខ្លួននឹងគោរពដល់ត្រៃសន្តគមណាបាទអញ្ចឹងសពតកម្មដ្ឋាននឹងត្រូវគ្រប់ចរិតដែលយើងត្រូវធ្វើមុនគេត្រូវធ្វើមុនគេកម្មដ្ឋានមេត្តាភាវនាណាហ្នឹងហើយផ្សាយខ្លួនឯងហើយស្ទាត់ហើយបានផ្សាយខ្លួនឯងគឺមើលមកបេះដូងណាមើលមកតួខ្លួនយកចិត្តមើលមកតួខ្លួនជួសជុលណាសូមឲ្យខ្លួនបានសុខមេរោគអីនៅក្នុងខ្លួនយើងសូមចេញពីរាងកាយហ្នឹងទៅណាកុំថាកុំតាំងចិត្តស្លាប់លេបថ្នាំព្រូនស្លាប់ព្រូនឯណាណីអត់ទេហ្នឹងហើយឲ្យចេញពីរាងកាយយើងទៅការចុកឈឺចុកចាប់ចុករួយអីឲ្យចេញដោះបោះចេញឲ្យអស់ទៅណាហ្នឹងហើយហើយបានផ្សាយទៅកាន់អ្នកដតីផ្សាយទៅកាន់អ្នកដតីនោះมันគួរបីផ្សាយទៅកាន់ភេទផ្ទុយគ្នាព្រោះវានាំមកការរាគៈកុំផ្សាយទៅកាន់មនុស្សដែលខ្លួនស្រឡាញ់ខ្លាំងដូចជាឪពុកម្ដាយអញ្ចឹងអាចផ្សាយទៅឪពុកម្ដាយស្លាប់អីចឹងទៅអាចហូរទៅភ្នែកយំកើតកំសត់អីចឹងទៅផ្សាយទៅមនុស្សដែលខ្លួនស្អប់ខ្លាំងវាអត់មានវាទើសចិត្តហ្នឹងអញ្ចឹងផ្សាយជារួមផ្សាយជារួមរូបទាំងអស់ណារូបទាំងអស់រូបចិត្តក្តីរូបឆ្ងាយក្តីរូបមើលឃើញក្តីរូបមើលមិនឃើញក្តីរូបមានសញ្ញាក្តីរូបអត់សញ្ញាក្តីរូបប៉និតក្តីរូបថោកទាបក្តីណា
សូមបានសេចក្តីសុខណារក្សាខ្លួនជាសុខអញ្ចឹងបានតាំងអធិដ្ឋានភ្លាមណាកំបីណាកំបីមានវិនិច្ឆ័យញាតវិនិច្ឆ័យទ្របហ្នឹងហើយបើយើងបួងសួងថាសូមហើយដល់ពេលវាអត់នៅតែវិនិច្ឆ័យដដែលបានតែវាអត់បានប្រយោជន៍អីណាប្រើពាក្យកំបីមានកំបីមានគឺកម្លាំងអធិដ្ឋានមួយរាំងស្កាត់រាំងស្កាត់ឧបទ្រពចង្រៃនឹងកំឲ្យកើតឡើងនឹងកំបីមានមានបញ្យលក្នុងអត្ថកថាពាក្យហ្នឹងណាហ្នឹងហើយហើយផ្សាយទៅសពសัตว์ចឹងទៅផ្សាយនឹងសាងអារម្មណ៍ចេញពីបេះដូងចេញទៅសពទឹះទាំងអស់ណានឹងផ្សាយទៅសពទឹះទាំងអស់បន្ទាប់មកកាលណាកម្លាំងចិត្តមេត្តានឹងបានស្ងប់ដល់អបនាសមាធិអីបានត្រឹមឧបចារៈចុះហ្នឹងហើយពេលហ្នឹងយើងអាចជួយឧទាហរណ៍ដូចឯបងប្អូនណាឈឺធ្ងន់អីចឹងផ្សាយផ្ដោតលើគាត់ឲ្យបានធូរសះស្បើយប្រើកម្លាំងចិត្តទៅជួសជុលហ្នឹងជួយសាអគុយអគុយគាត់ខ្សោយភ្លើងមែនតើយើងប្រើកម្លាំងធម៌ពលចិត្តយើងទៅសាឲ្យអគុយនឹងរឹងមាំឡើងអឺសំណួរល្អកាលណាយើងផ្សាយចេញទៅអគុយយើងអស់ភ្លើងណាអាចិតស្ងប់នឹងស្រូបចូលស្រូបធម៌ពលចក្រវាលនឹងស្រូបពេលយើងអត់ផ្សាយយើងស្ងប់ស្ងៀមនឹងទេថាអពលចក្រវាលស្រូបចូលមកយើងហ្នឹងស្រូបចូលឲ្យតែមានបាទអត់អស់ទេអត់អស់ហើយកាន់តែកើនឡើងទៀតកាន់តែកើនឡើងខ្លាំងទៀតកម្លាំងចិត្តនឹងកាន់តែខ្លាំងទៀតណាហ្នឹងហើយដូចអ្នកខ្លះជូនប៉ុនអារម្មណ៍ថាអស់ប៉ុនបារម្ភថាអស់ប៉ុនដល់ជូនប៉ុនគេទៅជិះអស់ខ្លួនឯងហ្នឹងហើយអាយើងបានជូន5ហ្នឹងដោយសារមេត្តាចិត្តរបស់យើងឡើង15ដល់10ឡើងមកទៀតហ្នឹងកម្លាំងប៉ុនហ្នឹងគឺយើងទលាយទម្លាក់សកាយតិទេទម្លាក់ការប្រកាន់នឹងជូនប៉ុនហ្នឹងគឺវាកើនផលប៉ុនហ្នឹងកាន់តែខ្លាំងទៀតពីដំបូងតាបារម្ភថាអស់ហើយតែហ្នឹងហើយដល់ពេលយើងកាន់តែជូនកាន់តែកើនច្រើនដូចនៅឈៀងម៉ៃអ្នកភូមិគេគោរពពុទ្ធសាសនាជឿច្បាស់លាស់ជឿគោរពមែនតើអបិនឹងគេប្រមាថគេដើរលក់បនលោកតាសុចនិយាយដើរលក់បនលក់បនគេជាទិញដល់ថ្ងៃណាមួយគេទិញអស់ពីខ្លួនដួលងាប់ដល់មាត់ផ្លូវអស់បនពីខ្លួនគេទិញយកអស់អញ្ចឹងគឺថាផ្សាយមេត្តាហើយដើម្បីទម្លាក់ការប្រកាន់នឹងឯងគឺមរណានុស្សតិណាមរណានុស្សតិហ្នឹងហើយអាសាធ្វើមោណានុស្សតិមានអានិសង្ឃធំណាស់ទម្លាក់ប្រកាន់លឿនហ្នឹងណាហ្នឹងហើយពេលភ្នែនឡើងពិចារណាសត្វលោកទាំងអស់សត្វតែមានសក្តីស្លាប់នៅខាងចុងដូចគ្នាហ្នឹងហើយដល់ហើយភាវនាមរណងសັບកលេសវាកើតឡើងភាវនាវានេះទីងប់មែនស្អែកឡើងងប់មែនច្បាប់ស្រូបទាញហ្នឹងហើយហ្នឹងហើយប្រាប់ថាព្រះសម្មាសម្ពុទ្ធមានរិទ្ធដល់ម្លោះណាក៏នៅតែបរិនិព្វានអក្យសាវកក៏បរិនិព្វានយើងម៉ែឪយើងកើតពីយាយតាក៏ស្លាប់អស់ហើយមិនទៀងយើងកើតពីរបស់មិនទៀងតានឹងទៀងមកពីណាហើយភាវនាទៀតណាភាវនាទៀតហើយពេលដេកយកកណាត់ត្រដប់ពីលើទៅក្រោមអញ្ចឹងទៅយកដាក់ដៃផ្គុំគ្នាភាវនាមរណងធ្វើជាប់ហើយមួយខែពិចារណាពីសេចក្តីស្លាប់សត្វលោកមកផែនដីនេះមុនក្រោយសិតតែស្លាប់ណាសេចក្តីស្លាប់ចែកចេញជា3គឺខណិកមរណៈកាលមរណៈនិងអកាលមរណៈខណិកមរណៈពួកយើងអង្គុយពងងាប់នេះពងអង្គុយពងងាប់ងាប់អស់មកព្រឹកមកព្រឹកបែបហ្នឹងងាប់ទៅបាត់អស់ហើយអាចិត្តកើតឡើងគិតរឿងអីមួយស្លាប់មើលឲ្យតន់គណៈរបស់វាណាចិត្តមួយកើតឡើងគិតស្លាប់អាមួយហ្នឹងចេញចិត្តមួយទៀតស្លាប់មើលស្លាប់គ្រប់គណៈទាំងអស់អារូបរបស់យើងក៏អញ្ចឹងហ្នឹងហើយកើតរលត់
ងាប់គ្រប់គណៈហៅថាខនិកមរណៈកាលណាយើងមើលតន់ថាយើងកំពុងតែស្លាប់ស្រេចទៅហើយនោះដល់អញ្ចឹងយើងអត់សូវខ្លាចស្លាប់ទេតាមពិតយើងកំពុងងាប់ស្រេចហើយនឹងហើយក៏គ្មានចប់ដែរតជោទេបដិសន្ធិនិយាមរបស់ចិត្តនិយាមរបស់ចិត្តគឺថាអត់រលត់សូន្យទេឲ្យតជោទេបដិសន្ធិมันមានអនន្តរបច្ច័យណាមួយរាំងស្ទះมันឲ្យវាបដិសន្ធិទេវាធ្វើកិច្ចរបស់វាតជោទេបដិសន្ធិហ្នឹងហើយចុះលោកខ្លះទេថាបដិសន្ធិហើយស្រាប់តែយមរាជហៅទៅសួរហ្នឹងហើយតែស្លាប់គឺកើតហើយតែស្លាប់គឺកើតហើយតែហេតុអីបានជាយមរាជមានពេលហៅទៅកាត់ទោសអត់បានធ្វើបុណ្យបោះដាក់ផ្ទះដាក់អីហ៎មិនបានអញ្ចឹងដែរចាប់អត់ទាន់បានណាហ្នឹងហើយឲ្យតែជក់ទេគឺបរិសន្ធិហើយហេតុអីបានជាមានអន្តរកាលមួយនោះឲ្យយមរាជមានពេលសួរថាបានធ្វើបុណ្យអីខ្លះបានធ្វើបុណ្យអីខ្លះកាត់ទោសបោះដាក់ផ្ទះហើយអីមិនបានអញ្ចឹងតាមបន្តចិត្តទេបដិសន្ធិអត់មានសូត្រតទៅមានតែកម្មឬជាការយោគយល់អត់តមកតិចបាទ3ដក27បាទនេះក៏នឹងតែបដិសន្ធិទឹកក្នុងរបបនឹងតែម្ដងហើយអ្នកនឹងការសង្ស័យលោកគឺបើខ្ញុំចង់មានព្រះមាលាធិរៈប៉ុន្តែក្នុងពុទ្ធសាសនាមានព្រះមាលាធិរៈនឹងលោកសាសនាទៅវិញទៅដែរតែសំលោកលើសពុទ្ធសម្ដែងអញ្ចឹងទៅបាទអរគុណបាទនៅក្នុងនេះនឹងដែលខ្ញុំធ្លាប់ដឹងនឹងមានព្រះអង្គបងដែលឈ្មោះព្រះមាលាធិរៈនឹងលោកសម្រាប់ព្រះអរហន្តហើយលោកមានរិទ្ធដែរហើយលោកទៅតាមដានដោយសារពុទ្ធសម្ដែងពីរឿងនរោហើយអត់មានអ្នកណាតែតាមដានរឿងនរោឯងតែដល់ពេលអញ្ចឹងព្រះមាលាធិរៈនឹងលោកប្រើរិទ្ធរបស់លោកនឹងចោះទៅសិក្សាពីនរោលោកចោះទៅសិក្សាអញ្ចឹងទៅលោកឃើញពួកតើដូចគេថាដែរអត់ដែរថាពួកសត្វនរោហ្នឹងមានដូចស្ដាច់យមរាជយមបាលហ្នឹងចិត្តអាក្រក់វាយធ្វើបាបអីអីអញ្ចឹងទៅដល់អញ្ចឹងហើយលោកចង់ទៅសិក្សាចង់ក្រោយបំផុតលោកទៅសេត្រឡប់មកវិញធ្វើការស្រាវជ្រាវហ្នឹងបាទលោកសិក្សាស្រាវជ្រាវហ្នឹងលោកឃើញថាតើប៉ិតព្រះខាងយមបាលក្តីខាងយមរាជក្តីហ្នឹងតើប៉ិតអត់មានសម្ដានចិត្តអាក្រក់ដូចយើងគិតទេតើប៉ិតយមបាលយមរាជនេះຕົកឱកាសឲ្យមនុស្សអញ្ចឹងហើយការដែលស្ទាក់សួរនឹងមិនមែនកម្មនឹងស្ទាក់សួរទេប៉ុន្តែយមបាលយមរាជនឹងបានទៅកើតជាប្រភេទសត្វមួយដែលទៅគ្រប់គ្រងពួកសត្វនរោនឹងឯងដល់ចុងក្រោយហើយលោកវិនិច្ឆ័យដោយឲ្យអាកាសនឹងតាមរយៈសួរសំណួរតើអ្នកឯងនឹងធ្វើអីបានមកដល់នឹងក្នុងបំកោបំណងតែមួយដើម្បីឲ្យម្នាក់ភ្នាក់រលឹកនៅបុណ្យកុសលឬក៏ទោសកំហុសរបស់ខ្លួនឯងពីព្រោះកាលណាមនុស្សនឹងភ្នាក់រលឹកនៅទោសកំហុសរបស់ខ្លួនឯងរមែងដឹកឃើញអាសេចក្តីល្អមួយកើតឡើងនឹងហើយអំណាចនៃការគិតល្អឬក៏ការកែខ្លួននឹងបានធ្វើឲ្យអ្នកនឹងនឹងកើតមកកន្លែងភពល្អវិញបានក្នុងពេលនឹងតែទៅតាមអំណាចបុណ្យបើមានអ្នកខ្លះវិញដូចនៅក្នុងនឹងដែលខ្ញុំធ្លាប់ចាំរឿងព្រះមាលាធិរៈនឹងដូចថាអ្នកខ្លះគាត់អត់ដឹងថាខ្លួនឯងធ្វើខុសទេគេសួរថាដឹងអត់មិនបានមកនរោនឹងស្ដាច់នរោសួរអញ្ចឹងដល់អញ្ចឹងថាដឹងហើយខ្ញុំដឹងទៅសម្លាប់មនុស្សស្រីម្នាក់អញ្ចឹងណាហើយសួរថាម៉េចបានស្លាប់គេមិនអោយខ្ញុំស្លាប់ម៉េចបើមួយនឹងវាជេរខ្ញុំវាសំតងប់អញ្ចឹងសឹងប៉ុណ្្នឹងមិនតន់អស់ចិត្តខ្ញុំត្រូវខ្វេះអណ្ដាតវាចេញផងអញ្ចឹងណាមិនធំតែមិនដឹងកំហុសទេបែរជាបង្កើតកំហុសលើដើមបង្កើតតោស័កលើដើមប៉ុន្តែមានសត្វនរោខ្លះគ្រាន់តែសួរកំហុសភ្លាមខ្ញុំប្រើឲ្យនឹកឃើញកុសលខ្លួនឯងមកព្រឹបហ្នឹងចុកទេបដិសន្ធិដូរកន្លែងភ្លាមហ្មងអញ្ចឹងមានន័យថាសត្វស្ដាច់នរោដែលយើងហៅយមរាជក្តីយមបាលក្តីទូនីតិលោកហ្នឹងមិនមែនមកស្ទាក់យើងក្នុងផ្លូវដោយថាកម្មហ្នឹងមកលោកជាអ្នកអាកាប់ទេអត់មានអ្នកណាអាកាប់ទេ
ប៉ុន្តែលោកជាអ្នកផ្ដល់ឱកាសឲ្យសត្វនរកនឹងមានឱកាសក្នុងការបដិសន្ធិទៅរកភពថ្មីមួយដែលជាសុគតិនឹងអានឹងដែលខ្ញុំចាំសាច់រឿងមកប៉ុណ្ណឹងលោកតាសូមធ្វើការចែករំលែកបាទសាធុសាធុបងជួយចូលរួមទីផងខ្ញុំក៏មើលបត្រៃបដកតាំងពីសង្គមចាស់មកនៅក្នុងបត្រៃបដកភាគ27លោកសំដែងទៅដល់ទេវទូតទាំង4អទេវទូត5ឯនោះថាពេលដែលទៅជួបស្ដេចយមរាជភ្លាមស្ដេចយមរាជលោកសួរសំណួរ3ថ្នាក់3ជាន់សួរថាទេវទូតទី1ធ្លាប់ប្រកាសមានលើលោកនេះឬអត់អ្នកនោះថាខ្ញុំព្រះអង្គអត់ដែលឃើញទេទេវទូតទី1នោះបានព្រះស្ដេចយមរាជថាអ្នកដែលមិនឃើញទីរក់ដែលដេកក្រាំក្នុងម៉ោតលីមួករបស់ខ្លួនទេថាធ្លាប់ឃើញព្រះអង្គហើយចុះដែលអ្នកឃើញហើយសំណួរទី3អ្នកឃើញទីរក់ដែលដេកក្រាំក្នុងម៉ោតលីមួករបស់ហើយខ្លួនរបស់ខ្លួនហើយតែឯងមានការពិចារណាយ៉ាងម៉េចដែរមានការត្រិះរិះយ៉ាងម៉េចដែរមានការសង្វេគយ៉ាងម៉េចដែរថាខ្លួនអាត្មាអញគាត់ដូចអញ្ចឹងដែរថាអត់ទេព្រះអង្គខ្ញុំព្រះអង្គជាអ្នកប្រមាថបានព្រះលោកថាអំពើនេះមិនមែនទេវតាណាឲ្យឬអ្នកណាម្នាក់ឲ្យមិនមែនមេត្តា3ដងឬញាតិសាសាលោហិតណាឲ្យអ្នកឯងទេគឺអ្នកឯងធ្វើដោយខ្លួនឯងដូច្នេះទៅតាមយថាកម្មចុះហើយទេវទូតទី2លោកសួរទៀតទេវទូតទី2គឺមនុស្សឈឺដែលមានលោកថាមានចិត្តដែលអីប្រចាំណាថាអត់ទេថាអាត្មាអញក៏ឈឺដែរអត់ទេទៅដល់ទេវទូតទី3គឺមនុស្សចាស់ទេវទូតទី4គឺអ្នកមានទោសអ្នកជាប់ទោសជាប់ទោសរាជអាជ្ញាអីផ្សេងផ្សេងជាប់ខ្នោះជាប់អីហ្នឹងហើយអ្នកទី5គឺអ្នកស្លាប់នឹងគេថា5យ៉ាងនៅក្នុងភាគ27ហើយនៅភាគ41លោកសំដែងជាតកនិបាតលោកសំដែងតែ3ទេទៅសូមជូនតែប៉ុណ្្នឹងឯងមានក្នុងបត្រៃដល់ខ្ញុំសុកចិត្តជឿបត្រៃគាត់ជាជាងសាធុសាធុបាទបាទអញ្ចឹងមានការសំដែងក្នុងបិដកត្រឹមត្រូវពីជោគទេបដិសន្ធិទៅជាប្រែទៅជាអីណានៅក្នុងទេវទូតសោតលោកអាចតន់តន់កែលោកផ្នែកសាយបាទបងបងជុកជុកចប់លើចប់ប្រហ្មងទៅបាទបាទបងបាទបងអញ្ចឹងគឺថាដែលជោគទេបដិសន្ធិហ្នឹងគឺតែបដិសន្ធិនៅទីកន្លែងគាត់ហ្នឹងណាបដិសន្ធិជាអមនុស្សឬបដិសន្ធិទៅជានរោប្រែតហ្នឹងណាតែម្ដងហ្នឹងហើយមិនទៅយើងគិតថាបរិសន្ធិមកជាមនុស្សណាអានឹងទៅតាមចនកកម្មតាមកម្មដែលធ្វើមកជាមនុស្សអានឹងបុណ្យគេវាមកជាមនុស្សតទៅអាចុទេបរិសន្ធិតែម្ដងគឺទៅបរិសន្ធិនៅកន្លែងអមនុស្សនឹងឯងដែលទៅតាមតំបន់ធ្វើទរណកម្មហ្នឹងហើយតំបន់ទៅធ្វើទរណកម្មហ្នឹងឲ្យយមរាជយមបាលសួរអញ្ចឹងទៅហ្នឹងអញ្ចឹងសពតកម្មដ្ឋានគឺមានមេត្តាឬហើយមរណានុស្សតិដែលនិមិត្តចេញមកគឺថាមរណានុស្សតិនិមិត្តអាចឃើញអាសពឃើញខ្លួនឯងស្លាប់អីណាអាហ្នឹងมันត្រូវมันអាចធ្វើកម្មដ្ឋានមរណានុស្សតិស្រាប់តែឃើញឋានសួគ៌សบายសក់អ៊ុតសក់ក្រងអីទេមិនមែនទេហ្នឹងអាសពក៏អញ្ចឹងដែរណាហ្នឹងហើយអាសពកម្មដ្ឋានហ្នឹងគឺហ្នឹងហើយកម្មដ្ឋានទាំង3ហ្នឹងវាត្រូវគ្រប់ចរិតបើយើងធ្វើអាណាប៉ាអត់ត្រូវទេរេមកទាំងខាង3ហ្នឹងទៅផ្សាយមេត្តាពីបិខែចោលទៅហើយចូលមរណាចូលអសុបអញ្ចឹងទៅហ្នឹងហើយហើយសភុខ្លះទៅសេមានពុទ្ធានុស្សតិទៀតណាពុទ្ធោពុទ្ធោដល់បរិហារយៈកម្មដ្ឋានគឺកម្មដ្ឋាន37ទៀតវាត្រូវតាមចរិតឲ្យមើលចរិតអីអាហ្នឹងធ្វើតាមហ្នឹងទៅហ្នឹងចរិតទាំងអស់មាន6មានរាគៈចរិត
ទោសចរិតមោហចរិតពុទ្ធិចរិតណាសទ្ធាចរិតវិតកចរិតអាមោហនេះគិតវែងរីងាយច្រើនណាគឺវិតកហ្នឹងឯងនឹងវិតកចរិតហ្នឹងអរិគៈនេះសទ្ធាណារិគៈបហផលនឹងសទ្ធាព្រោះអ្នកខ្លះធ្វើបុណ្យចង់បានតែបុណ្យច្រើនណានឹងចង់បានតែបុណ្យច្រើនហ្នឹងគឺរិគៈដៃគូមួយសទ្ធាហ្នឹងតោសៈមួយពុទ្ធិព្រោះអ្នកដែលចេះច្រើនច្រើនតកាចច្រើនតកាចកាចមកចត់ហ្នឹងហើយតោសៈមួយពុទ្ធិហើយមោហៈមួយវិតកៈអញ្ចឹងអាចារ្យខ្លះលោកចាយតែ3ទេគឺរិគៈតោសៈមោហៈតែ3ហ្នឹងទេអាចារ្យខ្លះលោកចាយ16គឺថែមសទ្ធាពុទ្ធិវិតកៈដែលបញ្ចូលមកយើងឃើញអ្នកដែលចេះច្រើនច្រើនកាចមិនសូវស្លូតទេហ្នឹងកាចមកចត់ស្អីដែលរបស់គាត់ងាយឲ្យប្រើគេផ្ដេសដាស់ទេកន្លែងដេកកន្លែងនៅអីណាអាហ្នឹងគឺតោសៈជាមួយនឹងពុទ្ធិណាវិតកៈអញ្ចឹងទៅហើយសរុបមកគឺថាហេតុបច្ច័យនិងផលគឺថាធ្វើហេតុហើយសំបច្ច័យទៅផលកើតឡើងហើយហ្នឹងហើយឲ្យតែចាប់ដើមសាងហេតុសម្រាប់ចិត្តថាធ្វើសមាធិហើយរក្សាសិលអីគេហើយបច្ច័យគឺថាខំប្រឹងសន្សំពេនភ្នែនផងស្ដាប់ធម៌ផងធ្វើបុណ្យធ្វើទានផងខ្លះពេនភ្នែនប្រកែតែពេនភ្នែនលែងចេះធ្វើបុណ្យអស់លីងមានតែអញធំជាងគេមិនបាច់ទៅធ្វើបុណ្យមួយអ្នកណាទេក៏មានតែបាច់ធ្វើបុណ្យវាអត់បានការអីអត់ប្រយោជន៍អីទេណាមិនចេញចាក់ទុកទេទានអីអត់ត្រឹមត្រូវទេរៀនអត់សំរុំតាមសំគួរតាមធម៌ហ្នឹងហើយហើយបើថាមិនយល់ច្បាស់ទេអាហ្នឹងទៅតាមកម្មរៀងខ្លួនចុះព្រោះខ្ញុំមើលចំកន្លែងនៃព្រះលោកផ្ដាំនៅពេលណាដែលនៅពេលដែលបានព្រះអរហន្ត61អង្គទាំងព្រះសម្មាសម្ពុទ្ធព្រះអង្គលើកដៃចោលជូនអ្នកទាំងឡាយចេញប្រកាសមគ្គព្រមចរិយធម៌ដល់បរិសុទ្ធនេះដើម្បីជាប្រយោជន៍ដល់ជនច្រើនមានមនុស្សនិងទេវតាចូលផ្លូវតែមួយកំដៅមានគ្នាពីរអ្នកឡើយគឺចេញប្រកាសសាសនានេះហ្នឹងហើយហើយដល់ពេលយើងបានសុខបានស្រួលបានល្អពីពធហើយសັບតែអត់ចែកម្លែកទៅអ្នកដតីអត់ចែកម្លែកទៅមនុស្សជំនាន់ក្រោយអានោះអាត្មានិយមអ្នករត់ធោះអាត្មានិយមហ្នឹងហើយហើយព្រះបបាទធម្មសោកចឹងដែរលោកដឹកមាសទាំងអាទេសសួរថាកន្លែងឲ្យអ្នកស្គាល់ព្រះអរហន្តដើរប្រហែងកន្លែងព្រះអរហន្តឈ្មោះអីហើយកាលនៅរស់ធ្វើអីខ្លះបើថាលោកនៅរស់លោកប្រឹងប្រែងណាស់ជួយផ្សព្វផ្សាយធម៌ដើម្បីសេចក្តីសុខដល់មនុស្សវល់មាស3តៅធ្វើចែកដីភ្លាមណាដល់ទៅដល់កន្លែងព្រះអរហន្តអង្គទៀតថាធ្វើអីខ្លះកាលនៅរស់សង្ងំសុខតម្នាក់ឯងនៅក្នុងព្រៃយ៉ាងទៅហ្នឹងហើយសង្ងំប្រតិបត្តិឲ្យរួចចាក់ទុកម្នាក់ឯងវល់មាស3ទូកដៃដាក់ធ្វើចែកដីអមូល3តៅអមូល3ទូកដៃធ្វើចែកដីហ្នឹងហើយអញ្ចឹងគឺថាបើយើងធ្វើធម៌ធ្វើអីហើយស្រាប់តែយើងលែងចេះធ្វើបុណ្យធ្វើទានលែងចេះជួយមនុស្សជំនាន់ក្រោយឲ្យហើយអានឹងតាមដំណើរទៅនឹងព្រោះទិដ្ឋិនៃអធិស្ស្រ័យសត្វលោកនឹងវាគិតពីកំណោទិដ្ឋិមួយទៅជ្រោកក្រោមកំណោទិដ្ឋិមួយហ្នឹងទៅជាទានអត់បានផលទាននាំឲ្យខាតពេលវេលាទានស្អីមានតែពេនភ្នែនតែមួយមុខទេបានរួចចាក់ទុកអីទៅតាមដំណើរទៅព្រោះព្រះពធមិនបញ្យលអញ្ចឹងទេឲ្យខំប្រឹងជួយគ្នាជួយខ្លួនឯងហើយអត្តថចរិយាញាតតចញាតតថចរិយានិងលោកតថចរិយាច
រិយា3វាជួយខ្លួនឯងឲ្យបានហើយសូមជួយពពួកញាតជួយពពួកញាតឲ្យសូមឲ្យបានជាទីពឹងនៃលោកនេះណាហ្នឹងហើយអតតអតតតថចរិយាញាតតថចរិយានិងលោកតថចរិយាជួយខ្លួនឯងឲ្យជួយពពួកញាតឲ្យជួយលោកនេះហើយបើយើងអត់ធ្វើទេក៏តាមតណើទៅហ្នឹងអញ្ចឹងយើងបង្អោនចិត្តដើម្បីថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធថ្វាយគុណដូចជាព្រះអង្គគង់ធរមាននៅហ្នឹងសូមអនុមោទនាណាមកវគ្គធម៌សិនហ្នឹងឯងទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុណ្យព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុណ្យព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបានសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វតាន់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកជាសត្វបានសេចក្តីសោកទៅអងសូមអនុមោទនាការថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធបន្តទៀតនឹងសូមអនុមោទនាសូមគោរពទាំងអស់គ្នាអាមែនអង្គការ